กายไปอยู่ลงนามคอยขนมอาณาจักรอโปเลียนตีตังเจ็ดสูจิบาตุนเลบูนขนมดอมบอนอาบันดอนมีตีกรองดอจำนำมวยตีกรองนู้ตระบาดเกิดได้ชั่วกาบิมวนทานนคอสินปันใต้กร้อยหมมีวีได้ชื่อนอชลาดไว้มาเนี่ยชั่วละบ้านประตูชั่วตีกรองในไอล้อเชียงมนใต้ที่ชั่วนอตเคิร์สปันใต้ตัวชื่ออย่างนี้ก็ได้ตีกรองนาตะเชียวบรรดาซาดาได้ทั่วอ้อยประชีชนรุ่นนู้ทั่วการปรากฏลังยาเชียมยาลุบบาเวเนียรุ่นนู้หมดไงสำรับตายหมดไงจราชนำจราตัวสวอตนึงสัตว์ตะวันกันล็อกปัตเตอร์จุ่มนักประชีชนกันแต่จราลังเชียบรรทอบรรทอบกราบการดังนอมระบอนแดงรบกรงได้ขีดสายสลายระบอนหลักปัจจัยเนี่ยเด็กจังเลยปุ๊กแกแมนปุ๊กแกอาจจะอัดกรองเป็นผิวรู้ระเบิดร้อนไงแต่บังคับโดยตัวการแต่ยุติการอัดสำราเนี่ยจดแจ้งเรื่องรุ่งเนี่ยบรรทอเนี่ยซองเพลงกิสตีนเนี่ยบรรทอการงี้ก้นตัวเป็นเพื่อเอาติดบ้านตรงโตต่อติดบ้านนัดไงมวยเกโรเคยทำเมียนมนุษย์บัดครวญเฮ้ยทามิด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 เจียจันยืนเท้าอยว้าวโอ้เปรย์เอ้ยประมอระบาดยังอ่อนนี่จันให้ดอดเบียตื้อดอดไอ้อ่ะเอาชับล้างเนี่ยกรงลงที่ประมวยมกดาลเอ้ยยืนนั่งประหยัดเชียงนี่บ่ยืนจีไอ้ไอ้ตระประหยัดเชียงนี่ดำไปกับไอ้เมียนปัญญาฮะนี่คือกอดปัดแมนเฮ้ยเนี่ยโรคเพลียเพียบสมองตรังอีมนุษย์ไอ้ก็ชกเลียอย่างนี้ไอ้มันโตก็ได้ซาแต่ก็มีกระไดสมัยนู้ตเต้ไรอ้อในเจ็ดรังรูตุบใบจีก็ชกุลีเลียกระด้อได้ทลอบชกุลกระด้อยมีนแต่มนุษย์ชกุลปนนอได้คลานเฮียนประทอยชีวิตจังปิติกรงนี้เมื่อเต้ดูอยู่ขมิ้นเอาไว้หล่อซอได้บ้านบอกปีกาบอกมีนฉบับย่อมเฮียนใหญ่ท่าคือขมิ้นตอนแต่ซอดอมบ้านในหุบลมในติกรงนี้นังชีกันไหลแต่ก็เต้หรือไตรไฮกรุ๊ปนี้จะเดินทางไปฉลองพรมแดนนู่คือเมียนตะการสลับเต้มันทานเจ้าไงให้อันชิโมไอ้คริสเตียนเนี่ยกรุ๊ปกรองยำจองกีธาคริสเตียนให้โลจีเนี่ยกรุ๊ปกรองแมนเต้ไอ้มันจังทัวไว้จะกดโดยเนี่ยสวายโรปิมอนทัวเต้แมนเต้คือกรุ๊ปต่างเบอร์แต่นำมากอดใบกำนัดทัวใบนี้เต้ยงจะวางทัวจังเต้ให้กับเมียนไงได้ล้อกําเพลยประโมกําติกําดิกระดานี่เจ๋งอ่ะกรุบรูปภาพกรุบเอกสารทั้งอ้อจํานายឯងវិញบาดអ្នកគ្រប់គ្រងយើងមានកាងារឯងធ្វើបាទទៀនបាទThank you.
តាអ្នកស្វែងរកផ្លូវភាពស្មោះត្រង់កើតអីនៅពេលនោះខ្ញុំឆ្ងល់ណាស់មានគេនិយាយថាគ្មាននរណារកសិភើឃើញនោះទេតែសិភើទៅវិញទេដែលជាអ្នកស្វែងរកគេអញ្ចឹងហើយតើគ្រីស្ទៀនចាប់ផ្ដើមអានអានហើយអានទៀតគាត់មិនអាចដកខ្លួនចេញពីសិលាសិភៅដែលគាត់អានបាននោះទេអញ្ចឹងហើយតើគាត់អានសិភៅតាំងពីយប់រហូតដល់ថ្ងៃបន្ទាប់ហើយក៏ថ្ងៃបន្ទាប់ទៀតនៅពេលដែលគាត់អានកាន់តែច្រើនគាត់កាន់តែមើលឃើញចំណុចល្អៗជាច្រើនរីកចម្រើនក្នុងខ្លួនគាត់រហូតដល់រឿងរ៉ាវទាំងនោះបានក្លាយទៅជាបន្ទុកដ៏ធ្ងន់មួយក្នុងចិត្តគាត់គ្រីស្ទៀនបានអាននៅអ្វីដែលគាត់មិនដែលគិតស្រមៃដល់តតែសោះគាត់ចាប់ផ្ដើមដឹងអំពីរឿងរ៉ាវល្អៗជាច្រើនដែលគាត់មិនដែលគិតថាមាននៅលើលោកនេះអំពីរឿងរ៉ាវគាត់ឆ្កងជាច្រើនដែលគាត់កត់តម្រូវអំពីដើមកំណើតនៃទីក្រុងរបស់គាត់និងអ្វីដែលបំរុងនឹងកើតឡើងសង្គ្រាមយើងត្រូវតែចាក់ចេញគ្រីស្ទៀនណាក្នុងសិភៅនេះបានសរសេរអញ្ចឹងបងពិតជាជឿដោយអត់សង្ស័យហើយសង្គ្រាមនៅបំផ្លាញទីក្រុងយើងទាំងមូលដូច្នេះយើងត្រូវទៅរត់ចេញហើយគេចខ្លួនទៅទីក្រុងជីវិតអកលជាទីក្រុងនៃពន្លឺជាទីក្រុងនៃជាសិភៅតែគ្រីស្ទៀនប្រសិនបើអូនបានអានអូនច្បាស់ជាយល់ថាវាពិតជាអសំហេតផងបងចង់និយាយថាបងចង់នាំអូននិងកូនកូនទៅតាមបងហួរប្រមាណទីក្រុងនេះតេគ្រីស្ទៀនវាមិនសំហេតផងគ្មានសំបីបន្តិចតាំងពីបងអានសភៅនោះប្រមាណថ្ងៃមកបងដូចមនុស្សឈួនអញ្ចឹងនិយាយដល់ដែរម្ដងហើយម្ដងទៀតទីក្រុងនឹងត្រូវបំផ្លាញហើយត្រូវភ្លើងឆេះវាពិតជាពិបាកសម្រាប់អូននិងកូនពេលឃើញបងក្នុងសភាពបែបនេះស្គមស្គាំបន្ទុកក្នុងចិត្តបន្ទុកក្នុងចិត្តបន្ទុកអីគេគ្រីស្ទៀនមើលបងចោះសតែស្បាយនៅឆ្អឹងទេពេលបងកាន់តែអានវាកាន់តែបន្ទប់មកលើបងអូនមិនឃើញទេអីអូគ្រីស្ទៀនបងដឹងថាវាស្ដាប់ទៅដូចជារឿងឈួតបន្តិចតែបងស្រឡាញ់អូនហើយបងគ្រាន់តែចង់បានអ្វីល្អបំផុតសម្រាប់យើងទាំងអស់គ្នាជាប់បាទីក្រុងនេះត្រូវបំផ្លាញប្រសិនបាទីក្រុងនេះត្រូវបំផ្លាញបងមិនចង់ឲ្យអូនកូនកូនឬកូននរណាម្នាក់រងទុក្ខវេទនានោះទេអូនបងស្រឡាញ់អូនគ្រីស្ទៀនណាអញ្ចឹងបងរើសរើសអ្វីរើសទៅគ្រីស្ទៀនកូនកូនហើយនឹងអូនមិនអាចទ្រាំមើលបងក្នុងសភាពបែបនេះពេលមួយថ្ងៃទៅមួយថ្ងៃទៀតទេបងត្រូវជ្រើសអ្វីដែលបងចង់ធ្វើនៅទីនេះជាមួយគ្នាឬក៏ចាក់ចេញព្រោះពួកយើងនៅមិនទៅជាមួយបងទេគឺមិនទៅជាដាច់ខាតអ្នកគ្រប់គ្រងមានតម្រុយអត់តម្រុយអូមានច្រើនណាស់មានមួយនៅទីនោះលោកមានឃើញអត់យើងសំដៅលើមនុស្សដែលបាត់ខ្លួនអាល្ងើអូមានតាតែរកឃើញមុខសញ្ញាផងហើយក៏អត់ផងហើយអត់ផងមានផងអត់ផងអឺយើងបានដើរតាមដានជើងរបស់វារហូតដល់ព្រំដែនទីក្រុងនេះដើរតាមរហូតដល់តំបន់ភាគជ្រោមនិភាពបាក់ទឹកចិត្តកន្លែងដែលជាទីមចររបស់វាតំបន់ភាគជ្រោមកន្លែងហ្នឹងឯងដែលថាអត់មានអីឲ្យសើបបន្តទៀតនោះអឺអ្នកគ្រប់គ្រងចង់បានអីថាម៉េចអឺគឺថាដានជើងរបស់វាមើលទៅដូចកំពុងជាដើរចូលហើយក៏ដើរចេញពីតំបន់ភាគជ្រោមហាក់ដូចជាកំពុងទៅអឺទីកន្លែងណាមួយផ្សេងទៀតមើលទៅអាមសៀតភាពស្មោះត្រង់នឹង
នៅរស់អូនៅរស់អូទេអូទេអូទេលោកម្ចាស់ច្បាស់ជាមិនសប្បាយចិត្តនោះទេបើគាត់ដឹងទៅពេលដែលយើងស៊ើបដឹងច្បាស់យើងនឹងប្រាប់ឲ្យដឹងបាទបាទប្រកបណាស់យើងមិនបណ្ដោយឲ្យមនុស្សបាត់ខ្លួនទៀតទេមុនសង្គ្រាមនឹងមកដល់ប៉ុន្តែយើងត្រូវតែប្រាប់លោកម្ចាស់ត្រឡប់ទៅទីក្រុងវិញរួចចែកចាយព័ត៌មានមិនល្អដែលនិយាយអំពីអាមសិទ្ធិភាពស្មោះត្រង់នោះឯនិយាយកាន់តែតិចការគិតរបស់ពួកគេអំពីវាក៏កាន់តែទៅតែស្អាតល្អប៉ាត់ជាគម្រោងការដ៏ល្អមែនទៅយើងគ្មានពេលទៀតទេអូបាទទៅហើយអ្នកគ្រប់គ្រងទៅហើយលោកម្ចាស់មានរឿងអីលោកម្ចាស់យើងមិនចាំបាច់ត្រូវរំលឹកឯងពីឋានៈរបស់យើងទេត្រូវទេអឺបាទប្រកបណាមានជនមើលម្នាក់ដែលមានឈ្មោះថាភាពស្មោះត្រង់បានបាត់ខ្លួនហើយតែមិនមែនបាត់ស្មោលទេមើលទៅដូចជាវាបានឆ្លងទៅកាន់តំបន់ផ្សេងជាងដឹងហើយខ្ញុំសង្ឃឹមថាលោកនឹងយល់លោកម្ចាស់ពួកយើងនឹងព្យាយាមអស់ពីសមត្ថភាពអវ័យដែលនាំមកឯងកថាយើងយល់ពីពួកឯងអឺខ្ញុំអឺខ្ញុំអឺខ្ញុំឆាប់ចេញលៀបវាមានជាលើកទី2ទេលោកម្ចាស់ខ្ញុំទៅនេះអាសាធិធលោកលោកម្ចាស់អាយត្រូវប្រយ័ត្នឲ្យខ្លាំងវាតែម្នាក់ក៏នាំឲ្យគេច្រានទៀតឈួតមកវិញបានដែរអញ្ចឹងកំពុងតែធ្វើអ្វីអ្វីដែលខ្ញុំមានគឺប៉ាអេនទីនេះចប់បើខ្ញុំមិនអាចត្រឡប់មកជួយនឹងគ្រូទីក្រុងតាមពេលវេលានោះតើខ្ញុំគូធ្វើយ៉ាងណាតើខ្ញុំគូធ្វើយ៉ាងណាទៅខ្ញុំជឿថាខ្ញុំអាចឆ្លោយចំនួននេះបានអីខ្ញុំមិនដឹងថាលោកនៅទីនេះសោះក៏ព្រោះតែខ្ញុំទៅតែបង្ហាញខ្លួនខ្ញុំឈ្មោះអ្នកផ្សព្វផ្សាយដំណឹងល្អឥឡូវតើខ្ញុំគួរធ្វើយ៉ាងម៉េចចំពោះសំណួរលោកខ្ញុំអាចប្រាប់លោកបានថារត់ទៅកុំស្ទាក់ស្ទើរកុំបងងយូរធ្វើអ្វីដែលលោកដឹងថាត្រូវធ្វើមិនយូរទេលោកនឹងឃើញផ្ទាល់ភ្នែកនៅអ្វីដែលលោកបានជឿអស់ពីចិត្តហើយលោកនឹងអាចទម្លាក់បន្ទុកដែលនៅខាងក្រៅក្នុងលោកបានលោកអាចមើលឃើញវាមែនប្រកបណាស់ខ្ញុំអាចហើយខ្ញុំអាចនិយាយបានថាបន្ទុកនេះពិតជាធ្ងន់ធ្ងរបែបហ្នឹងមែនវាហាក់ដូចជាធំឡើងរៀងរាល់ថ្ងៃបើសិនទុកព្រួយលោកកាន់តែច្រើននោះបន្ទុកក៏កាន់តែរីកធំឡើងហើយលោកគ្មានថ្ងៃទម្លាក់វាចេញដោយខ្លួនឯងបានទេខ្ញុំធានាឥឡូវតើលោកមើលឃើញខ្លោងទ្វារនោះទេខ្លោងទ្វារនៅឯណាមកឲ្យលឿនមិនបាច់ជួយទុកណែរបស់អ្នកចេញទេមើលរំលងវាទៅពេលខ្លះទុកណែក៏អាចនាំយើងទៅរកភាពច្បាស់លាស់ក៏អាចថាបានខ្ញុំនៅតែមិនអាចមើលរំលងភាពទុកព្រួយរបស់លោកតើគ្រីស្ទៀនខ្ញុំអូចាំមួយផ្លែតខ្ញុំគិតថាខ្ញុំឃើញហើយខ្ញុំពិតជាឃើញហើយនៅចិត្តពលឺល្អល្អឥឡូវស្ដាប់ខ្ញុំណា
រក្សាទុកពន្លឺក្នុងកែវភ្នែករបស់លោកនិងមើលត្រង់ឈ្មោះតរវាកុំងាកឆ្វេងកុំងាកស្ដាំតម្រង់ចិត្តធ្វើទៅផ្លូវត្រង់ខាងមុខល្អណាស់មិនយូរទេលោកនឹងទៅដល់ខ្លោងទ្វារនោះជាមិនខានខ្លោងទ្វារនៅទីនោះលោកនឹងត្រូវបានគេប្រាប់ពីអ្វីដែលលោកគួរធ្វើបានហើយឆាប់ចេញទៅបាទប៉ុន្តែខ្ញុំលឿនឡើងកុំនៅបង្ហាន់ពេលទៀតរត់ទៅរត់ហើយឲ្យទៅរត់ព្រោះបំណងល្អប្រហែលជាមិនមែនផ្លូវដែលល្អខ្ចោះនោះទេអ្វីនឹងរត់នៅទីក្រោយនោះអ្នកចេះចេះតើឯងកំពុងធ្វើអ្វីនៅទីនេះខ្ញុំកំពុងតែព្យាយាមនាំឯងចេញពីភាពល្ងើល្ងើដែលឯងកំពុងតែធ្វើប្រពន្ធឯងប្រាប់ខ្ញុំពីអ្វីដែលបានកើតឡើងប៉ុន្តែខ្ញុំនឹងមិនព្រមឲ្យឯងទៅទេរហូតដល់ឯងយល់ព្រមស្ដាប់ហេតុផលខ្ញុំសិនប៉ុន្តែខ្ញុំកុំទៅវាគ្មានបដូរអ្វីទេបានបានហើយឯងព្រមហើយឬអរគុណអ្នកចិត្តវិជ្ជាដែលតែងតែជួយខ្ញុំអាចជុំគាត់ហើយត្រឹមខ្លួនទៅវិញបានហើយទេបើអញ្ចឹងជូនពរឯងសំណាងល្អណាត្រឡប់មកវិញភ្លាមអញ្ចឹងក៏បានហើយឯងប្រុងទៅឯណាខ្ញុំនិយាយថាខ្ញុំស្ដាប់តែខ្ញុំមិនបានថាខ្ញុំឈប់ទេអូព្រះអើយចាំខ្ញុំផងគ្រីស្ទៀនហេតុអ្វីពិភពលោកនេះតម្រូវឲ្យយើងចាក់ចែងពីអ្វីដែលយើងស្រឡាញ់ត្រូវហើយហេតុអ្វីទៅព្រៀបមិននឹងព្រះអម្ចាស់នៃទីក្រុងអង្គរបានសន្យាអ្នកដើរតាមទ្រង់នោះសេចក្តីសន្យាដែលពួកគេនឹងពេញដោយអំណរគ្រាន់តែរស់ក្រោមវត្តមានទ្រង់អូគ្មានទុកព្រួយតទៅទៀតវ៉ាវិថីដាក្រោសុទ្ធតែមាសហាហាហាទីក្រុងដែលខ្ញុំបានចាក់ចេញនេះគឺពេញដោយអំពើអាក្រក់និងទុកវេទនាក៏ចាប់ដាំយល់ហើយនៅស្ងៀមបានអត់ឯងគ្មានជួយអ្វីបានសោះអញ្ចឹងក៏បានទីក្រុងដែលខ្ញុំស្វែងរកគឺពោពេញដោយអំពើល្អអំណរស្ថិតថេរជារៀងរហូតខ្ញុំនឹងរកទីក្រុងនោះឲ្យឃើញនិងត្រឡប់មកប្រាប់គ្រប់គ្នាពីរបៀបដែលអាចទៅទីនោះបានឯងសាអានរឿងរ៉ាវទាំងអស់នេះក្នុងសៀវភៅនេះចង់ឃើញទេទេខ្ញុំមិនចង់អានមិនចង់ឃើញអ្វីទេនិយាយត្រង់សៀវភៅនេះឯងមិនគួរយកមកមើលតាំងពីដំបូងតើតែសោះមើលទៅដូចជាគ្មានអ្វីជួយឯងបានទេក្រៅពីប្រាប់ដំណើរទៅរកក្តីសុបិនឥឡូវដូចងងឹតហើយខ្ញុំមានអារម្មណ៍ថានឹកខ្នើយដែរខ្ញុំណាអញ្ចឹងតើឯងទៅជាមួយខ្ញុំវិញអត់អាលបងកបារឹងខ្ញុំក៏គិតថានឹងស្វែងអញ្ចឹងដូចគ្នាឯងនឹងជជែករឿងកោអាខ្លាំងមែនតែនពិសេសអាខាងផ្លូវខុសនឹងតែម្ដងមកមកអ្នកចិត្តវិជ្ជាឲ្យវាទៅទៀតទៅពួកយើងមកព្យាយាមហើយតើឯងមិនលើខ្ញុំនិយាយទេអីហើយឯងមិនលើគាត់និយាយទេឬវិថីក្រាសុទ្ធតែមាសតែគ្មានទេភាពទុកព្រួយបានហើយកុំលងម្នាក់ឯងទៀតបានអត់ចឹងក៏បានដែរហើយចុះមិនវិញកាងងារមិនចប់កាងងារដែររញ៉េរញ៉ៃវិថីក្រាសុទ្ធតែមាសតែគ្មានទេភាពទុកព្រួយជួបគ្នាពេលក្រោយល្អខ្ញុំគិតថាវាប្រហែលមិនអីទេបើខ្ញុំផ្លាស់ប្ដូរការគិតរបស់ខ្ញុំប្រកបណាស់ឯងប្រកបហើយខានផ្លាស់ប្ដូរចិត្តរបស់ឯងអ្នករឹងរូសឯងថាតែមើលគិតថាខ្ញុំចង់ផ្លាស់ប្ដូរអត់ពួកឯងល្ងើណាស់ដើរទៅរកសក្តីស្លាប់អូហើយខ្ញុំនឹងរាយការណ៍ព័ត៌មាននេះទៅប្រពន្ធនិងអ្នកគ្រប់គ្រងរបស់ឯងដូច្នេះវិថីក្រាសុទ្ធតែមាសមានទៀតទេភាពទុកព្រួយនិយាយទៀតមកមានអ្វីទៀតជីវិតឋិតថេរនិរន្តរ៍ចិត្តដែលស្ងប់សេចក្តីអំណររៀងរហូតក្នុងវត្តមានព្រះអម្ចាស់និងសំលៀកបំពាក់ដ៏ភ្លឺអូអស្ចារ្យមែនតែនហើយចុះតើយើងនៅចាំអីទៀតតើយើងទៅទីនោះឲ្យលឿនបំផុតតើនេះគឺជាអ្វីអូជ្រំមកជ្រំមកអ្នកចិត្តវិកវេអូ
ួយខ្ញុំជួយជួយបាត់ដឹងអញ្ចឹងខ្ញុំមិនគួរស្ដាប់ឯងសោះពីនេះថៃតែក្រាសិតតែមាសសំលៀកបំពាក់ដល់ភ្លឺចិញ្ចាចសំលៀកបំពាក់ដល់ភ្លឺចិញ្ចាចបើសិននេះជាលទ្ធផលដែលបានពីការដើរតាមឯងតាំងពីដំបូងអញ្ចឹងចុងក្រោយបំផុតតាគ្រប់យ៉ាងនឹងបញ្ចប់ទៅល្អប្រសើរដល់របៀបណាគ្រប់គ្រាន់ហើយសម្រាប់សភារបស់ឯងតែខ្ញុំគិតថាវាគ្មានបញ្ហាទេបើខ្ញុំបដូរការគិតខ្ញុំម្ដងទៀតនោះវាគ្រប់គ្រាន់ហើយសូមជួយនឹងជួយជួយរកជំនួយខ្ញុំមិនដឹងថាធ្វើអ្វីបន្តទៀតខ្ញុំមកនេះព្រោះជំនួយជាឈ្មោះខ្ញុំអូគុណអូកូនជាមុនទេហើយដល់អ្វីបានជាលោកមិនប្រើចិន្តាទៅចិន្តាចាប់ដើមម្ដងទៀតព្រះអង្គម្ចាស់បានទុកពួកវានៅទីនោះដើម្បីជួយមនុស្សដូចលោកមិនយូរទៀតនោះទេភពទាំងអស់នេះនឹងពោពេញទៅដោយភាពភ័យខ្លាចការសង្ស័យនិងភាពបាក់ទឹកចិត្តសម្រាប់រាល់អ្នកដែលបានដើរមកដល់ទីនេះអញ្ចឹងនេះគឺអីត្រូវវាដូចជាភក់ស្អិតដូចជាភក់ហើយវានឹងធ្វើឲ្យមនុស្សបាក់ទឹកចិត្តដោយកប់ក្នុងភក់ជ្រាំតែវាមិនមែនទេវាគ្រាន់តែជាសេចក្តីភ័យខ្លាចតំបន់ភក់ជ្រាំនៃភាពបាក់ទឹកចិត្តទីកន្លែងដែលមនុស្សជាច្រើនដូចជាមិត្តរបស់លោកម្នាក់នោះបានមកដល់តែបបងតែមិនតំផ្ដើមប៉ុន្តែថាទៅគាត់និយាយត្រូវត្រឹមត្រូវខ្ញុំមានន័យថាត្រឡប់ទៅឲ្យវិញប៉ុន្តែដំណើរមួយនេះគឺមិនសម្រាប់អ្នកដែលមានចិត្តមិនទៀងទេនិងអ្នកដែលគ្រាន់តែសម័យនោះដែរដាច់ខាតគឺមិនមែនសម្រាប់ប្រភេទមនុស្សបែបនេះនោះឡើយហើយចោះពួកច្រមនេះវិញវាគ្មានអ្វីតល់តែសោះបើប្រៀបជាមួយបញ្ហាដែលនៅខាងមុខខ្ញុំមានសំណួរសួរបន្តិចលោកស្គាល់ព្រះអង្គម្ចាស់នៃទីក្រុងជីវិតអស់កលទេទ្រង់បានបញ្ជូនខ្ញុំមកទីនេះចោះលោកធ្លាប់ឃើញទីក្រុងជីវិតអស់កលនោះទេប្រកបណាស់ធ្លាប់អញ្ចឹងងាកចេញខ្ញុំដឹងថាផ្លូវនេះនឹងពិបាកខ្ញុំធ្លាប់បានអានក្នុងសៀវភៅនោះខ្ញុំនឹងសង្ឃឹមថាព្រះអង្គម្ចាស់នឹងជួយខ្ញុំដើម្បីខ្ញុំបន្តដំណើរទៅមុខទៀតទៅកាន់អ្វីដែលខ្ញុំប្រាជ្ញាចិត្តមើលទៅខ្ញុំដូចជាមិនត្រូវការបញ្ចុះបញ្ចូលលោកទេគ្រីស្ទៀនព្រោះខ្ញុំជឿថាពេលលោកសម្រាប់ចិត្តចាក់ចែងដើរទៅរកពលិះហើយលោកនឹងមិនងាកក្រោយទេចូលបន្តដើរទៅមុខទៀតហើយកុំភ្លេចថាជំនួយគោរពរូបភាពនឹងមិនទៅណាឆ្ងាយពីលោកនោះទេអរគុណលោកម្ដងទៀតសម្រាប់វាគឺភក់ច្រំលោកនៅមានក្លិនភក់ច្រំនេះនៅឡើយលាហើយត្រូវចង់ចាំថាជំនួយគោរពរូបភាពនឹងមិនទៅណាឆ្ងាយពីលោកនោះទេteo teo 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 te បាត់ខ្លួនម្នាក់ទៀតហើយអូលោកម៉ែនដឹងហើយត្រូវហើយលោកម្ចាស់ក៏បានដឹងដែរវាបានឆ្លងផុតតំបន់ភក់ជ្រាំនៃភាពបាក់ទឹកចិត្តហើយអញ្ចឹងគ្មានអ្វីដែលយើងអាចធ្វើបានទៀតនោះទេអូមានវិធីមួយទៀតនៅក្នុងតំបន់មួយផ្សេងនោះយើងធ្វើឲ្យវាមិនបានទេប៉ុន្តែយើងអាចធ្វើឲ្យវាបាក់ទឹកចិត្ត
ដោយភាពភ័យខ្លាចភាពសង្ស័យអំនួតនឹងមានអវ័យអវ័យជាច្រើនទៀតមានអវ័យអាចទម្លាក់បន្ទប់នេះបានខ្ញុំនឹងព្រមប្រគល់អវ័យគ្រប់យ៉ាងក្នុងភពលោកនេះឡើងខ្វាយអាបងប្រុសឲ្យមានរបរអ្វីធំម្លេះនៅខាងក្រោយខ្នងរបស់ឯងនឹងខ្ញុំកំពុងតែធ្វើដំណើរទៅតាស្ជីវត្ថុខ្ញុំណាណាត្រកោខ្ញុំគឺពូកែខាងស្វែងរកឲ្យឈ្មោះខ្ញុំរាប់សម្បត្តិលោកីកុំច្រឡំបញ្ច្រាស់គ្នាឲ្យសោះណាឯងកំពុងនិយាយថាម៉េចអឺខ្ញុំកំពុងធ្វើដំណើរឆ្ពោះទៅទីក្រុងជីវិតអកលតាមផ្លោងគ្នាមួយនោះជាកន្លែងដែលខ្ញុំសង្ឃឹមថាអាចទម្លាក់បន្ទប់ដែលកំពុងតែត្រិកធំឡើងធំឡើងជារៀងរាល់ម៉ោងនេះអាឯងប្រកាសជាធ្វើវាបានល្អបងប្រុសប៉ុន្តែយ៉ាងម៉េចអ្នកណាប្រាប់ឯងថាឯងអាចទម្លាក់បន្ទប់នេះចូលនៅទីនេះនោះប្រុសម្នាក់ដែលតែងមកជួយខ្ញុំគ្រប់ពេលដែលខ្ញុំត្រូវការជំនួយអ្នកផ្សព្វផ្សាយត្រអត់អូព្រះព្រះព្រះយ៉ាងម៉េចវិញហើយឯងបានដើរតាមរនេះរហូតមកមានមានអ្វីមែនទេគឺគ្រាន់តែថាអ្នកផ្សព្វផ្សាយដំណឹងល្អនេះគាត់មកអូគាត់ដូចជាគាត់មកវិញបាទគាត់ដូចជាប្លែកប្លែកមើលទៅដូចជាបាក់សែអញ្ចឹងហើយក្បាលគាត់ដូចកោបក្នុងប្រព័ន្ធមិនដឹងអូទេអ្នកផ្សព្វផ្សាយដំណឹងល្អហ្នឹងកំពុងគិតអីបានចាប់ប្រាប់ឯងមកតាមផ្លូវនេះមើលតើគឺមានអ្វីល្អសោះក្រៅពីបញ្ហានឹងគ្រោះថ្នាក់មើលតាមរបូស្នាមរហែកនិងភួកជ្រាំដែលជាប់ខ្សែរបស់ឯងនេះអញ្ចឹងកុំតើតាមនេះអីវាច្បាស់ជាគ្មានអ្វីប្រសើរឡើងទេឯងមកតាមផ្លូវនេះវិញមកប៉ុន្តែប៉ុន្តែគ្មានប៉ុន្តែទេកុំប្រកែកជាមួយខ្ញុំស្ដាប់ណាដើរទៅដើរទៅតាមផ្លូវហ្នឹងទៅមិនកោតទេល្អណាស់បន្តដំណើរទៅទៀតតាមផ្លូវហ្នឹងកុំជប់អីសោះទោះបីជាមានរឿងអ្វីកាលាំងក៏ដោយឯងត្រូវតែតាមផ្លូវដែលខ្ញុំប្រាប់ឯងរហូតទៅដល់ពូមួយដែលហៅថាសិលធម៌នៅទីនោះឯងនឹងឃើញមនុស្សមួយនៅពេលឯងឃើញមានបទបញ្ញត្តិច្រើននៅទីនោះហើយទីនោះវាមិនដូចច្រកផ្លូវឈួតឈួតដែរប្រាប់ខ្ញុំទេតែនៅមានគេប្រាប់ពីរបៀបទម្លាក់បន្ទប់អក្រក់នេះចេញបានអ្នកណានៅទីនោះឬយើងសួរទេអ្នកណានៅទីនោះយំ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 ឈ្មោះគ្រីស្ទៀនខ្ញុំខ្ញុំទៅបានគេទឹកប្រាប់ឲ្យស្វែងរកផ្លូវស្ពឹកមានបរិសម្នាក់នេះឈ្មោះថាបុតបញ្ញត្តិបរិសនោះជាយើងតែយើងមិនមែនសុភាពបរិសទេគេគេគេប្រាប់ខ្ញុំខ្ញុំថាលោកលោកលោកអាចអាចទម្លាក់មិនទប់ទប់ចុះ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 បញ្ឈប់អាភិបរដេរដប់របស់ឯងទៅហើយនិយាយឲ្យច្បាស់ច្បាស់មកយើងមានពេលច្រើនទេលោកអាចទម្លាក់បន្ទុកនេះចោះឲ្យខ្ញុំបានបាទណាយើងអាចធ្វើបានអូអញ្ចឹងសូមមេត្តាជួយខ្ញុំផងប៉ុន្តែយើងមិនអាចចុះក្រោមដើម្បីជួយឯងទេឥឡូវនេះមិនអាចទេព្រោះយើងនៅលើភ្នំឯងត្រូវឡើងបករកយើងប៉ុន្តែដោយវិធីណាធ្វើតាមបទបញ្ញត្តិនោះបទបញ្ញត្តិមួយណាបទបញ្ញត្តិទាំងអស់នឹងមួយណាអញ្ចឹងឬតែវាមានច្រើនណាច្រើនណា
ច្រើនណាស់ចឹងឬហេតុអ្វីយើងបាយជាគិតថាវានៅតែមិនគ្រប់គ្រាន់អ៊ីចឹងឡើងមកក្រែងឯងចង់ទម្លាក់បន្ទុកឯងចុះមែនទេចឹងឡើងមករកយើងព្រាមមកតើតើខ្ញុំមើលតាមអ្វីដែលយើងនិយាយឡើងមករកយើងព្រាមមកឯងនៅឆ្ងាយណាស់យើងមើលឯងមិនច្បាស់ទេព្យាយាមឡើងមកឡើងមកបើមិនចឹងទេយើងក៏មិនអាចជួយឯងបានដែរឯងរំលងបទបញ្ញត្តិមួយហើយឬយើងប្រាប់ឯងអត់ឯងរំលងមួយហើយខ្ញុំមិនអាចឯងចង់ឲ្យខ្ញុំជួយទាំងឯងមិនអាចជួយខ្លួនឯងផងដោះស្រាយវាដល់ខ្លួនឯងទៅអូតើខ្ញុំគួរត្រូវធ្វើយ៉ាងណាទៅបន្តនឹងអីបងអរវៃក៏ឆាប់ចាក់ចេញពីផ្លែនេះលុះម្លេះខ្ញុំមិនដឹងទេហាអោប្រជាចាស់អូអោខ្ញុំត្រូវយកលោកឯងចេញពីទីនេះសិនបបញ្ញត្តិមិនណាជួយរកឃើញអ្វីដែលលោកស្វែងរកទេគ្រីស្ទៀនបញ្ញត្តិនោះគ្រាន់ជាការរំលឹកលោកប៉ុណ្ណោះធ្វើតាមវាទាំងអស់មិនបានទេលោកដឹងទេការធ្វើតាមបទបញ្ញត្តិមិនអាចទម្លាក់បន្ទុកនេះបានឡើយឯងនិយាយថាម៉េចខ្ញុំនិយាយថាយើងនឹងបង្ហាញឲ្យឯងឃើញអ្វីដែលយើងអាចធ្វើបានត្រៀមខ្លួនបោះភ្នែកមើលអំណាចរបស់យើងឥឡូវនេះគ្រីស្ទៀនរត់យើងនឹងកប់ឯងនៅក្រោមអំណាចរបស់យើងយើងនឹងទម្លាក់បន្ទុកឈួតឈួតរបស់ឯងចេញនិងកម្ចាត់ឯងចេញពីលោកនេះផងដែរយើងមកដល់ហើយតើពេលមសៀដើរតាមបទបញ្ញត្តិនេះធ្វើដំណើរចុះក្រោមយើងប្រហែលជារអិលចុះតាមផ្លូវនោះបាត់ហើយតាមផ្លូវមួយនេះចឹងវាមិនអាចតាមឯងបានទេតាមបទវាមិនជាកំហុសរបស់ខ្ញុំទេអូចឹងមែនឬខ្ញុំបានជួបបរិសម្នាក់ពូកែខាងស្វែងរកទ្រព្យសម្បត្តិលោកកៃអជាអមសៀនោះគាត់បានប្រាប់ខ្ញុំថាមានផ្លូវមួយទៀតដែលស្រួលជាងនេះដើម្បីម្លាក់បន្ទប់របស់ខ្ញុំហើយខ្ញុំក៏ត្រូវបានគេបង្រៀនឲ្យចាក់ចាញ់ពីផ្លូវនេះខ្ញុំគិតថាលោកគិតថាព្រះអង្គម្ចាស់ដ៏អស្ចារ្យកំពុងនាំលោកទៅផ្លូវខុសចឹងឬទេមិនចឹងទេខ្ញុំលោកកំពុងនាំទុកដាក់ខ្លួនហើយដោយបដិសេធការណែនាំគ្រប់យ៉ាងដែលទ្រង់បានប្រាប់លោកគ្រីស្ទៀនលោកនិយាយត្រូវវាជាកំហុសរបស់ខ្ញុំមិនគួរទៅស្ដាប់អមសៀននោះទេបើប្រកាសមានមិនជាកំហុសរបស់អ្នកណាឡើយជាកំហុសរបស់ខ្ញុំឲ្យខ្ញុំសុំទោសខ្ញុំត្រូវបានលើកលែងទោសហើយលោកថាម៉េចខ្ញុំត្រូវបានលើកលែងទោសហើយប្រសិនបើតើផ្នែកលោកបញ្ជាក់ពីភាពសោកស្ដាយលោកត្រូវបានលើកលែងទោសព្រះអង្គម្ចាស់មានបន្ទូលថារាល់កំហុសទាំងអស់នឹងត្រូវបានលើកលែងទោសឥឡូវក្រោកឡើងបន្តដំណើរទៅមុខទៀតលោកគ្មានពេលច្រើនខ្ជិលខ្ជិលទេតែគ្រីស្ទៀនចាំណាគឺមានរឿងពីរយ៉ាងដែលគេបោកប្រាស់ដើម្បីឲ្យលោកធ្វើទីមួយនោះគឺគេនឹងធ្វើឲ្យលោកងាយក្នុងការចាក់ចែងពីផ្លូវរបស់លោកនិងទីពីរគឺគេបង្កើតឧបសគ្គពិបាកតាមផ្លូវនោះដែលធ្វើឲ្យលោកមិនចង់បន្តដំណើរទៅមុខទៀតឥឡូវតម្រង់ទៅច្រកផ្លូវនោះឲ្យត្រូវចាំណាគ្រីស្ទៀនកុំងាកចេញពីផ្លូវនេះម្ដងទៀតការបរាជ័យខ្លាំងណាស់តែខ្ញុំចាប់វាបានហើយវាបានចាក់ចេញពីផ្លូវហើយឯងក៏បានទុកវាចោលក្នុងក៏ដាប់ដៃពួកគេស្វែងរកទ្រព្យសម្បត្តិលោកីខ្ញុំច្បាស់ណាស់វាគេមិនរួចពីអន្តៈពួកគេទេវាជារបស់យើងជារបស់យើងតែឥឡូវវាមិនមែនទៀតទេចាំយើងទៅអីទៅគៀងកគ្នាបាញ់ចូលមនុស្សខែទៀតទៅចាប់វាធ្វើអ្វីតែឯងអាចធ្វើឲ្យលើនេះទៅទៅលើជើងទៅម្ចាស់កុំឲ្យវាចូលក្បែរខ្វល់ទ្វារនោះបានឲ្យសោះត្រូវតែបញ្ចុះវាឲ្យបានបាញ់ឆោតវា
ើចិត្តអីនឹងណោអើខ្លងជឿនេះតាសម្រេចហើយខ្ញុំធ្វើបានសម្រេចហើយអំបែងមិញខ្ញុំគិតថាខ្ញុំមិនអាចធ្វើបានតែឥឡូវខ្ញុំធ្វើបានហើខ្ញុំធ្វើបានហើយគ្មាននរណាអាចត្រឡប់ចេញពីទីនេះវិញបានទេតើលោកកំពុងធ្វើអ្វីមានគេប្រាប់ខ្ញុំថាបន្ទប់ខ្ញុំទៅចោលពេលខ្ញុំមកដល់ទីនេះខ្ញុំជឿថាពាក្យដែលគេប្រាប់លោកនោះគឺលោកនឹងត្រូវបានគេប្រាប់ពីអ្វីដែលលោកគួរធ្វើបន្តអូល្អណាស់ចឹងខ្ញុំចង់ប្រាប់ថាលោកគួរតែរត់ទៅរត់ត្រូវហើយកាន់តែលឿនកាន់តែល្អលឿនឡើងតែខ្ញុំគិតថាដំណើររបស់ខ្ញុំត្រូវបានបញ្ចប់ហើយណាចប់អូទេបងប្រុសដំណើររបស់លោកទៅតែចាប់ផ្ដើមបំណោះបើមិនខ្ញុំជិះលោកខ្ញុំនឹងរត់តាមមកឲ្យលឿនឥឡូវនេះតើទៅលឿនឡើងតែខ្ញុំមិនដឹងថាខ្ញុំត្រឹកដល់ផ្លូវមួយណារត់ទៅផ្លូវត្រង់ខាងមុខត្រង់ហូតទៅវានឹងនាំលោកទៅរកអ្នកបកប្រែតើឥឡូវភ្លាមមកនេះមកណាមួយតំបងទៅព្រោះអាមកស្លាប់ស្លាប់បែរត់ទៅបានណាខ្ញុំប្រកាសជាអាចប្រាជំនួយបានឥឡូវនេះHa ha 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 ha
ឯងចង់ឲ្យខ្ញុំទៅតាមឯងមែនទេអ្នកជិះទៅណាអូអូបងប្រុសខ្ញុំគឺជាអ្នកបកប្រែខ្ញុំកំពុងរងចាំលោកខ្ញុំស្មានថាវាគឺជាទៀះអីម្យ៉ាងទេតាអ្វីអ្វីមិនប្រកាសថាដូចដែលយើងមើលឃើញនៅភ្នែកទេគ្រីស្ទៀនពេលខ្លះឧបសគ្គការលំបាកក្នុងជីវិតអាចនាំលោកទៅកន្លែងដ៏ស្រស់ស្អាតពិសេសជាច្រើនតែយាមរបងនិយាយត្រូវមែនលោកនឹងមានអ្នកជួយនៅទីនេះមានបញ្ហាអ្វីមែនទេពលឺវាហាក់ដូចជាតាមនេះត្រូវតែអញ្ចឹងហើយព្រោះខ្ញុំជាអ្នកបកប្រែនោះអីខ្ញុំនឹងនាំពលឺទៅកន្លែងស្រមោងងឹតខ្ញុំយល់ហើយលោកពិតជាយល់មែនឬគ្រីស្ទៀនតើខ្ញុំពិតជាមើលឃើញនឹងយល់ច្បាស់អឺឥឡូវខ្ញុំចាប់ដើមលេងយល់វិញហើយនៅតាមផ្លូវមកនេះលោកបានដើរឆ្លងកាត់ភាពងងឹតហើយខ្ញុំនៅទីនេះគ្រីស្ទៀនដើម្បីផ្ដល់ពន្លឺដល់លោកសម្រាប់ដំណើរតទៅមុខទៀតតើពួកគេជាអ្នកណាពួកយើងគឺជាអ្នកដើរតាមព្រះអង្គម្ចាស់ដ៏អស់កលហើយគឺជាត្រង់ដែលនាំយើងទៅកាន់ពលិដោយដែលបានសរសេរក្នុងសិភៅរបស់ត្រង់ការសន្យារបស់ព្រះអង្គម្ចាស់នៅជាមួយនឹងគេរហូតហើយផ្នែករបស់គេសម្លឹងទៅរកអ្វីដែលស្ថិតស្ថេរអស់កលត្រូវចងចាំក្នុងចិត្តណាគ្រីស្ទៀនលោកនឹងជួបមនុស្សកំពត់មើលទៅដូចជានាំលោកទៅកាន់ផ្លូវដ៏ត្រង់ត្រូវតែចុងក្រោយនៃផ្លូវនោះគឺទៅកាន់សេចក្តីហើយនេះគឺជាមហាចិត្តាដែលបង្កើតជាកំហឹងដែលសារតែចង់បានអ្វីមួយខ្លាំងពេកខំថានឹងទុកឯងនឹងធំឡើងគួរឲ្យស្រឡាញ់ជាងនេះចំណែកឯសេចក្តីអត់ធ្មត់វិញគឺជាការរីករាយក្នុងការរងចាំរបស់អវ័យម្យ៉ាងដែលកំពុងនឹងមកដល់លោកពិតជាចេះមើលពិចារណាហើយមិនមែនគ្រាន់តែឃើញទីទេគ្រីស្ទៀនពិតជាល្អណាស់ដូច្នេះការបកប្រែត្រង់កន្លែងនេះគឺថាខ្ញុំត្រូវតែអត់ធ្មត់រងចាំនៅអវ័យព្រះអង្គម្ចាស់បានសន្យាហើយនឹងមិនចាញ់ល្បួងងាកចេញពីផ្លូវនេះទៀតទេអវ័យដែលលោកបានឃើញនឹងជួយលោកឲ្យបន្តដំណើរទៅមុខទៀតហើយចុងក្រោយនេះបើសិនលោកឆ្ងល់ថាហេតុអីគាត់នៅក្នុងត្រង់នេះសួរគាត់ទៅលោកពូហេតុអីលោកពូហាក់ដូចគ្មានសង្ឃឹមបែបនេះគ្មានលោកពូថាម៉េចលោកពូខ្ញុំស្ដាប់លោកពូមិនច្បាស់ទេមានសង្ឃឹមមានសង្ឃឹមគ្មានសង្ឃឹមគ្មានសង្ឃឹមមានសង្ឃឹមទេមានសង្ឃឹមមានសង្ឃឹមគ្មានសង្ឃឹមទេវែកចង់ក្រំបាញ់មិញដូចជាមិនគួររីករាយសោះមើលទៅទំនងដូចជាគ្មានសង្ឃឹមតែវាមានថាមិនទៅចំណុចនេះខ្ញុំទុកឲ្យលោកបកប្រែដល់ខ្លួនឯងនៅពេលដែលកតិស័កមកដល់ខ្ញុំមានកាដូដើម្បីជួយដល់ការធ្វើដំណើររបស់លោកដោយសរុបជាប្រយោគនេះមើលកុំក្រាន់តែមើលត្រចៀកស្ដាប់ហើយ
ฮะกุมเอาครอนแต่สดับโลกอาจบรรตอดำนาตะมกตีดบานหายสันเจงกัดเดอไว้เดอโลกบานเรียนไงนี่วีนังเนยจีมูนังโลกนังน้อมพลโลกเตอกันไหลได้โลกจองตะดอBe thou my vision, O Lord of my heart. Not be all else to me, save that thou art. Thou my best thought by day or by night. Waking or sleeping, thy presenceផ្លូវទៅកាន់ភាពអត់ធ្មត់ផ្លូវទៅកាន់ចំណងមហិច្ឆតាតើខ្ញុំគួរទៅផ្លូវណាមើលឲ្យច្បាស់កុំក្រន់តែឃើញហាផ្លូវនេះមើលទៅដូចមិនស្រួលសោះប៉ុន្តែខ្ញុំនឹងមិនជ្រើសរើសផ្លូវដែលខុសពីព្រះអង្គម្ចាស់ទៀតទេបើទោះជាវាលំបាកយ៉ាងណាក៏ដោយRiches I heed not, for man's empty praise. Thou mine inheritance now and always. Thou and thou only burst in my heart. High King of heaven, my treasure.ខ្ញុំជឿថាបាទខ្ញុំបន្តដើរទៅមុខព្រះអម្ចាស់នឹងប្រទានកម្លាំងដល់ខ្ញុំហើយប្រសិនបាទទ្រង់នឹងទម្លាក់បន្ទុករបស់ខ្ញុំចុះអ្វីនឹងខ្ញុំដើរកាន់តែខិតចិត្តទៅដល់កន្លែងដែលបន្ទុកនេះទៅទម្លាក់ចុះហើយមែនទេឃើញទេខ្ញុំពិតជាសម្រេចចិត្តត្រូវហើយដែលដើរតាមព្រះរបស់ព្រះអង្គម្ចាស់ព្រោះគ្រប់ជំហានគ្រប់ជំហានដែលទ្រង់កំណត់ខ្ញុំពិតជាមានសេរីភាពយោរណៅអ្វីដែលកាលឡើងអំបាញ់មិញគ្រីស្ទៀនពួកអ្នកជាអ្នកណាយើងជាទីសម្គាល់របស់ព្រះអង្គម្ចាស់តើលោកយល់ហើយឬនៅពីអ្វីដែលបានកាលឡើងចិត្តរបស់ខ្ញុំត្រូវបានលាងសម្អាតព្រះអង្គម្ចាស់របស់ខ្ញុំបានធ្វើអ្វីដែលគ្មានអ្នកណាផ្សេងអាចធ្វើបានទ្រង់បានរំដោះខ្ញុំចេញពីបន្ទុកហើយទ្រង់បានផ្ដល់ជីវិតថ្មីឲ្យខ្ញុំបច្ចិត្រមត្រូវហើយសម្លៀកបំពាក់ថ្មីសម្រាប់ជីវិតថ្មីព្រះអង្គម្ចាស់បានតែងតាំងលោកឲ្យក្លាយជាកម្មសិទ្ធិរបស់ទ្រង់លោកបានក្លាយជាព្រះរាជបុត្រារបស់ទ្រង់ហើយគ្រីស្ទៀនខ្ញុំរំភើបណាស់ហើយក៏គ្មានអ្វីក្រៅពីអរគុណទេដែលទ្រង់បានផ្លាស់ប្ដូរសម្លៀកបំពាក់ថ្មីឲ្យខ្ញុំហើយថែមទាំងរំដោះខ្ញុំចេញពីបន្ទុកហើយវាគឺជាព្រះពរជាព្រះអំណរដែលគ្មានអ្វីអាចមកប្រៀបផ្ទឹមបានឡើយឥឡូវ
ลกตรัสแต่ถือดำน้าแต่หมกตีดระโหดดาวเวมีนดาสระประณัดมวยโลกนังมีนอารมณ์สระสายหาเตรียมคลื่นนวัตตัวนวัยได้ประมาจ้าบารีบจำตกเอาយើងជាយាមតែនៅមិនគ្រប់គ្រាន់ទេពួកយើងធ្វើឲ្យលោកម្ចាស់អស់សង្ឃឹមហើយពីប្រហែលប្រហែលមិនយូរទេគេនឹងភ្លេចវាហើយប្រហែលយើងទុកវាអញ្ចឹងចង់ចោលទុកចោលទុកចោលអញ្ចឹងឬវាអាចនឹងនាំរឿងដែលធ្វើឲ្យយើងឈឺក្បាលច្រើនជាមុនទៀតក៏អាចថាបានដូចយើងក្បាលដោយរបៀបណាគ្មានអ្នកណាអាចបំភ្លេចវាទេទោះទៅវិញពួកគេមួយមួយនឹងប្រឹងធ្វើតាមវាទេយើងត្រូវតែបញ្ឈប់វាតែលោកម្ចាស់វាមានត្រាពិសេសហើយឯងគិតថាយើងគ្មានអំណាចចឹងឬតើឯងមិនធ្លាប់ឃើញយើងអាចបញ្ឈប់មនុស្សច្រើនណាស់មកហើយទោះបីជាគេដើរដល់កន្លែងនោះក៏ដោយពេលដែលយើងបញ្ចុះវាបានហើយគ្រីស្ទៀនឯងនឹងដេកស្លាប់ក្នុងឡុកឈាមជាមិនខានទីបំផតសំឡេងចេះតើនេះជាអ្វីប្រហែលជាសម្លេងសត្វព្រៃហើយមើលទៅជាប់ការសាកល្បងខាងជំនឿរបស់លោកហើយប៉ុន្តែណែខ្ញុំឈ្មោះសម្រាប់ដីប្រងចាំយាមហើយនេះជាផ្ទះរបស់ខ្ញុំនិងលោកបេះដូងខ្ញុំនៅតែលោកដាក់នៅឡើយខ្ញុំស្មានតែខ្ញុំបាត់បង់អំណរដែលទើបតែបានទទួលមិនអីទេលោកត្រូវតែភ្លក់សេចក្តីស្លាប់ខ្លះកុំឲ្យភ័យខ្លាចកុំឲ្យវាលេបត្របាក់លោកបានឥឡូវលោកនៅទីនេះជាមួយខ្ញុំហើយនឹងកូនស្រីខ្ញុំការយកចិត្តទុកដាក់ការប្រុងប្រយ័ត្នសេចក្តីជំនឿរឹងមាំនិងចិត្តល្អសប្បុរសសូមស្វាគមន៍លោកមកកាន់គ្រួសាររបស់យើងគ្រីស្ទៀនអរគុណអរគុណនៅសម្ដានចិត្តដ៏ល្អរបស់លោកខ្ញុំមិនដែលឃើញអ្វីអស្ចារ្យដូចអញ្ចឹងសោះពីមុនមកព្រះអម្ចាស់នៃជីវិតអកលបានសាងសង់ផ្ទះនេះឡើងដើម្បីសម្អាតចិត្តអ្នកដំណើរពលាចរដូចជាលោកអញ្ចឹងឥឡូវវាគឺជាផ្ទះរបស់យើងទាំងអស់គ្នាតាមបតើក៏មានអ្នកធ្លាប់ធ្វើដំណើរនៅលើផ្លូវនេះពីមុនមកដែរសូមឲ្យគំរូរបស់ពួកគេអាចលើកទៅចិត្តលោកនិងជាសម្លាញ់ក្នុងផ្លូវជីវិតនៅលោកដើម្បីបន្តដំណើរទៅមុខហើយលោកនឹងមិនមានអារម្មណ៍ឯកោទៀតឡើយឥឡូវតោះសូមអញ្ជើញដល់ទៅកាន់តោះអ្វីគ្រប់យ៉ាងត្រូវរៀបចំសម្រាប់ខ្ញុំដើរលើផ្លូវនេះអាចនិយាយបានថារាល់គ្រប់ជំហានបានបង្រៀនខ្ញុំនៅអ្វីដែលថ្មីហើយការលំបាកគ្រប់យ៉ាងធ្វើឲ្យខ្ញុំរឹងមាំឡើងព្រះជាម្ចាស់មិនឲ្យអ្វីកើតឡើងទុកជាអសារបង់នោះទេហើយឥឡូវមើលខ្ញុំមានអវយវៈគ្រប់ទាំងអស់នៅឡើយចុះគ្រួសាររបស់លោកវិញបងស្រីខ្ញុំសួរដោយសារខ្ញុំឃើញពួកគេក្នុងជំរឿនចិត្តរបស់លោកនៅឡើយវាជាភាព
សោកស្ដាយដល់ធំមួយរបស់ខ្ញុំខ្ញុំស្ដាយណាស់បើខ្ញុំអាចបញ្ចុះបញ្ចូលពួកគាត់ឲ្យខ្លាំងជាងនេះខ្ញុំចោះណាគ្រីស្ទៀនលោកកំព្យាយាមទុកវាអីព្រោះលោកគឺជាគ្រូសាស្ត្ររបស់ពួកយើងហើយខ្ញុំស្រឡាញ់ប្រពន្ធខ្ញុំហើយក៏ស្រឡាញ់កូនខ្ញុំខ្លាំងដែរខ្ញុំសប្បាយចិត្តណាស់ពេលរំលឹកដល់ពួកគេខ្ញុំតែស្ពីពួកគេចូលក្នុងចិត្តជានិច្ចក្នុងការស្វែងរកសន្យារបស់ទ្រង់ដែលទ្រង់បានសន្យាថាថ្ងៃណាមួយនឹងឲ្យពួកគេចាប់ដើមយល់ហើយនឹងដើរតាមផ្លូវនេះដែរសូមឲ្យខ្ញុំស្ងប់ចិត្តផងចូលចងចាំថាព្រះអម្ចាស់ជ្រាបពីការជឿចាប់របស់លោកហើយគ្មានទឹកភ្នែកមួយដំណក់ណាស្រក់ចោលដោយអត់ន័យនោះទេតាំងចិត្តឲ្យស្ងប់គ្រីស្ទៀនហើយទម្លាក់បន្ទុកលោកនៅព្រះបទារបស់ព្រះអម្ចាស់ព្រោះសូមបីតែសរសៃសក់លោកជ្រុះមួយសរសៃក៏ត្រង់ជាបច្បាស់ដែរឥឡូវមកតាមខ្ញុំយើងមានកន្លែងយ៉ាងពិសេសឲ្យលោកយប់នេះដើម្បីលោកឲ្យសម្រាករាងកាយចិត្តនិងព្រលឹងរបស់លោកខ្ញុំគិតថាសមលោកណាស់ត្រូវហើយមើលទៅវាស័ក្តិសមនឹងគាត់មែនតាឈុតនេះមិនសូវសំណឹកស្រួលដូចឈុតចាស់របស់ខ្ញុំសោះតែវាមានប្រយោជន៍ក្នុងការជួយលោកបន្តដំណើរទៅមុខទៀតតោះយើងទៅជួយដំណើរគាត់ទៅអូប្រហែលមិនចាំបាច់ទេអូអូព្រះជាម្ចាស់អូព្រះអើយខ្ញុំមិនអីទេខ្ញុំគិតថាមើលទៅដំណើរនៃការចោះខ្ញុំនេះគ្រោះថ្នាក់ជាងពេលឡើងមកទៅទៀតអូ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 ពេលគាត់ធ្វើដំណើរចុះទៅក្រុមភ្នំនៃការបន្ទាបខ្លួនហើយនៅពេលពួកគេធ្វើដំណើរចុះពួកគេត្រូវតែដើរម្នាក់ឯងពួកគេយ៉ាងម៉េចវាហាក់ដូចជាអ្វីដែលអ្នកបាននិយាយមែនច្រឡងភ្នំនៃអូតើនេះជាអ្វីនឹងតើខ្ញុំកំពុងនៅទីណានឹងមានដាវខែគ្រឿងសព្វាវុធគេរៀបចំឲ្យខ្ញុំចូលទៅសង្គ្រាមទេដឹងអីគ្រីស្ទៀនតើឯងកំពុងធ្វើអ្វីនៅទីនេះនៅក្នុងទីគួររន្ធត់បែបនេះទីដែលនៅឆ្ងាយពីផ្ទះសុកស្រួលនិងគ្រួសារកក់ក្ដៅរបស់ឯងលោកជាអ្នកណាឯងមិនស្គាល់យើងទេឬយើងជាស្ដេចនៃជីវិតរបស់ឯងស្ដេចនៃជីវិតខ្ញុំហៅយកដៅមកទៀតឯងមានឃើញអត់ថាយើងគ្មានការអីមកទេឥឡូវតោះត្រឡប់ទៅវិញទៅវិញគ្រីស្ទីណាហើយនឹងកូនឯងច្បាស់ជាមិនដឹងថាពួកគេនឹងឯងប៉ុណ្ណានោះទេត្រឡប់ទៅផ្ទះយើងវិញសំបងត្រឡប់មកវិញឯងក៏នឹកពួកគេដែរត្រូវអត់ទីនេះត្រូវហើយបាទនៅណាត្រឡប់មកផ្ទះយើងវិញអូគ្រីស្ទីនហេតុអីទៅប៉ុន្តែខ្ញុំកំពុងធ្វើដំណើរជួបព្រះអង្គម្ចាស់ខ្ញុំមិនបោះបង់វាចោលទេពិតជាបន្ទាបខ្លួនមែនជាយើងទៅគ្មានអ្នកណាស្ញាច់សរសើរឯងដូចជាយើងទេតែបើគិតមើលទៅទោះបីជាឯងបានទៅដល់កោដៅមែនតើអ្នកដែលឯងស្រឡាញ់នឹងខ្លាចទៅជាយ៉ាងណាឯងប្រហែលជាអាចសង្គ្រោះខ្លួនឯងបានចុះពួកគេវិញទេយល់អោឯងក៏ត្រឡប់ទៅវិញជាមួយយើងឥឡូវនេះដាក់ឯងចោលហើយភ្នែករបស់គេសម្លឹងទៅរកអ្វីដែលសិស្សទេអស់កលត្រូវចងចាប់ក្នុងចិត្តណាគ្រីស្ទៀនលោកនឹងជួបមនុស្សកំពត់មើលទៅដូចជានាំលោកទៅកាន់ផ្លូវដ៏ត្រង់ត្រូវតែចុងក្រោយនៃផ្លូវនោះគឺទៅកាន់សេចក្តីវិនិច្ឆ័យ
ាម៉េច ព្រះអង្គម្ចាស់ មិនធ្វើឲ្យខ្ញុំអស់សង្ឃឹមឡើយ ខ្ញុំនឹងមិនធ្វើឲ្យត្រង់អស់សង្ឃឹមឡើយ ឯងជាជនបោកប្រាស់ ជាមេកុហកបំបត្តិនៅភាពត្រឹមត្រូវនឹងសេចក្តីពិត ស្ងាត់ ខ្ញុំតាមឯងខ្ញុំគ្មានអ្វីក្រៅពីសេចក្តីវិនិច្ឆ័យនោះទេ យល់ទេ បិទមាត់ ព្រះក្តីភាពរបស់ខ្ញុំមានសម្រាប់តែព្រះអង្គម្ចាស់តែប៉ុណ្ណោះ មែនឬឯងលឿនអីតាប៉ុន្មានដងហើយដែលឯងបរាជ័យលើផ្លូវដែលឯងកំពុងដើរនេះឯងគ្មានថ្វាយសេរីល្អដល់ព្រះអម្ចាស់របស់ឯងអីនោះទេអញ្ចឹងហើយទើបតែក្តីមេត្តានិងការអភ័យទោសរបស់ទ្រង់កាន់តែមានន័យឯងជាជនបោកប្រាស់ទីមនុស្សឲ្យធ្លាក់ចេញដោយប្រាជ្ញាច្រវាក់ដែលមើលមិនឃើញព្រះអម្ចាស់បានបំបែកច្រវាក់ខ្ញុំហើយខ្ញុំមានសេរីភាពហើយខ្ញុំត្រូវឲ្យតាមទ្រង់អញ្ចឹងត្រៀមខ្លួនចុះចាញ់ឲ្យហើយទៅព្រោះយើងហ៊ានស្បត់ថាយើងមិនឲ្យឯងទៅឆ្ងាយបានឡើយស្លាប់មកក្របដណ្ដប់លើប្រលឹងឯងចាន់ថាយើងនឹងនៅទីនោះចាន់ចាន់តើចេញលឿនចេញតើលោកគឺមានន័យថាលោកបានរកឃើញសិភៅហើយព្រោះសិភៅនោះទើបខ្ញុំយកពីសង្គ្រាមដែលនឹងកើតឡើងហើយនឹងប្រភពនៃទីក្រុងរបស់យើងទីក្រុងជាប់បណ្ដាសាទីក្រុងដែលខុសស្រឡះនិងទីក្រុងដែលយើងកំពុងធ្វើដំណើរទៅទីក្រុងដែលស្ថិតនៅអស់កលនិរន្តរ៍អ្នកផ្សព្វផ្សាយដំណឹងល្អអាហាពិតជាល្អណាស់ដែលបានជួយលោកគ្រីស្ទៀនបុរសម្នាក់នេះហើយដែលជួយបង្ហាញផ្លូវខ្ញុំគាត់ក៏បានជួយដល់ខ្ញុំដែរខ្ញុំពិតជាចម្ពាក់គុណគាត់ច្រើនណាស់ប៉ុន្តែហេតុអ្វីបានជាលោកមកទីនេះដែរពីបំណងដែលបានពីការជំនួសគ្នាឥឡូវតោះយើងនាំគ្នាញ៉ាំអាហារហ៎ពុបិញដល់ព្រះអំណរហើយគ្មានអ្វីពិសេសជាងនេះទៅទៀតទេអាហាហាអ្នកទាំងអស់គ្នាមកសម្រាប់បន្តិចទៅ
ញុំសប្បាយចិត្តណាស់មិនមែនព្រោះតែលោកជំនះគ្រប់ឧបសគ្គជាច្រើនមកនោះទេដោយសារតែលោកប្រឈមមុខជាមួយវាដោយសេចក្តីជំនឿនិងបន្តទៅមុខគ្រីស្ទៀនភាពស្មោះត្រង់មកកត់កំពុងរងចាំលោកនៅខាងមុខហើយវានឹងថិតថេរអកលជានិរន្តរ៍ប៉ុន្តែត្រូវចងចាំថាលោកមិនទាន់រួចផុតពីកណ្ដាប់ដៃរបស់ពួកមារៈនោះឡើយហើយហើយអ្វីទៅតើលោកមានអ្វីផ្សេងចង់ប្រាប់ពួកយើងទេលោកអឺបំណងលោកមិនគ្រាន់តែផឹកតែនោះទេប្រកាសជាមានអ្វីផ្សេងទៀតត្រូវអត់លោកមិនអាចបន្តដំណើរទៅមុខដោយមិនជួបការលំបាកនោះទេប៉ុន្តែពួកយើងបានបង្ហាញហើយថាពួកយើងអាចធ្វើបានហើយពួកយើងក៏មានផុសតាមបង្ហាញដែរទេខ្ញុំចង់និយាយថាវានឹងលំបាកខ្លាំងជាងនេះទៅទៀតការលំបាកដែលលោកមិនអាចរត់គេចចេញពីនេះបានបានន័យថាលោកនឹងទៅដល់ទីក្រុងមួយដែលលោកនឹងត្រូវបានគេចាប់ឃុំឃាំងចាប់ឃុំឃាំងចាប់តែម្នាក់ឬទាំងពីរតែម្ដងនឹងយកឈាមរបស់លោកធ្វើជាបន្ទាប់ទីក្រុងដែលលោកនឹងឆ្លងកាត់គឺចម្លែកខុសពីគេសូមស្វាគមន៍មកកម្មវិធីបនវ៉ានីធីទីក្រុងនេះត្រូវបានសាងសង់ឡើងដោយមេរៈអាប៉ូលីអននៅចំផ្លូវទៅកាន់ទីក្រុងជីវិតអកលនំឈ្ងុយឆ្ងាញ់នៅទីក្រុងនោះមានប្រារព្ធពិធីបនមួយដែលមិនចេះចប់ហើយលោកនឹងជួបរឿងសារបស់ក្របាយ៉ាងដែលជាទូទៅអន្តងយកចិត្តមនុស្សឲ្យធ្លាក់បានចេះចាំមកជាតាខ្ញុំមិនអាចឃើញជើងជើងសោះពីមុនមកនៅពេលដែលឆ្លងកាត់ទីក្រុងនេះចូលប្រុងប្រយ័ត្នមកនេះមកអ្នកកំឡោះអក្សរសាថ្មីរបស់យើងកុំមានទំនុកចិត្តលើខ្លួនឯងខ្លាំងពេកហើយចាំថាចូលមកអីសិនហើយបងតាំងចិត្តឲ្យនឹងណោរឹងមាំមុននឹងចូលទៅព្រោះមានមនុស្សជាច្រើនដែលចូលទៅហើយបរាជ័យដោយសារតែអារម្មណ៍មិនស្ងប់ស្ងាត់ទេម្ខាងសម្លឹងទៅជីវិតអកលហើយម្ខាងទៀតសម្លឹងមើលជីវិតបច្ចុប្បន្នឯពួកឯងមើលអីសោះចឹងហ៎លេខអីតិចមកអូយមកដាក់ដៃដៃចាំដៃពីដៃមកលេខអីតិចមកអូលឿនចាក់លឿនមកបងអូលឿនមកដាក់តិចមកអ្វីដែលខ្ញុំចង់បានគ្មានអ្នកណាលក់នៅទីនេះទេអូវាមិនអាចទៅរួចទេលោកអីមីងលឺក៏និយាយអត់ខ្ញុំអត់ដឹងអីមានរឿងអីកើតឡើងនៅទីនេះហេតុអីវិធីបនស្រាប់តែផ្អាកអញ្ចឹងគឺអ្នកដំណើរចម្លែកទាំងពីរនេះនិយាយថារបស់គេចង់បានមិនមាននៅទីនេះទេចលិតផលធ្វើឲ្យវិធីបនរបស់យើងត្រូវផ្អាកចាប់នាំទៅចៅក្រមសំផ្លូវថាម៉េចអេដាក់ដាក់ដាក់លឿនទៅទៅទៅជាលើជាចេញតែមួយមានលឿនយើងនិយាយអត់ទៅមកមកទៅកន្លែងនោះកន្លែងនោះមកមករឿងនេះមានអ្វីកើតឡើងតើអ្វីមកផ្អាកពិធីបុណ្យយើងបានគឺជាអ្វីតើពួកត្រាចរដល់ចម្លែកនេះហើយប៉ោអីបានធ្វើអីអត់បានធ្វើអីទេគ្មានទេគ្មានត្រូវហើយពួកវាមិនចូលរួមសកម្មភាពក្នុងពិធីបុណ្យហើយក៏មិនព្រមទិញអ្វីដែរនិយាយទៅគ្មានធ្វើអីទាំងអស់តើសាយមិនព្រមធ្វើអីទាំងអស់បានធ្វើឲ្យពិធីបុណ្យយើងត្រូវបង្អាក់ដូច្នេះមានតែពិធីមួយទេប្តឹងក្រុមប្រឹក្សាចៅក្រមក្រុមប្រឹក្សាចៅក្រមពួកយើងមកដល់ហើយហើយតើយើងមានសាក់ស្អីអត់ការច្រណែននិងការចង់ឡើងបនស័កតើស្គាល់អ្នកតកនេះទេស្គាល់យ៉ាងហោចណាស់ប្រហែល15នាទីតើឯងមានរឿងអ្វីប្រឆាំងជាមួយពួកគេពួកគេថាអ្វីដែលពួកគេចង់បានអត់មានលក់នៅទីនេះទេតើវាមិនមានលក់នៅទីនេះដែររៀបណាសេចក្តីស្ងប់សុខសេចក្តីអំណរសេចក្តីស្រឡាញ់ភាពមិនអាត្មានិយមការអត់ធ្មត់និងការពេញចិត្តនិងមកកោតដាននៅអកោជីនិចផងដែរក្នុងចំណោមរបស់ទាំងអស់យើងមានរបស់នឹងអត់អឺអកោនោះនឹងចង់បានអីគឺចង់របស់ចឹងចឹងហ្នឹងងាត់ងាត់នៅក្នុងសាក្រមត្រូវស្ងាត់លោកចៅក្រមពងយាយលោកចៅក្រមតើយើងមានលក់របស់ទាំងអស់នេះទេ
ปรากฏที่มันมีอันเต้รูตินี้จะไปที่บอนแวนในที่มันแบนเชลาลาแลนเต้ขยมมันลังทาปุ๊กเกเตอร์นักเคยบอสแต่นี่มอกมีนาเต้ខ្ញុំបានជឿច្បាស់ហើយរបស់ដែលឯងចង់បានមិនអាចលក់បានឡើយនៅទីនេះព្រោះបើសិនជាលក់បានម្លេះពិធីបន់យើងច្បាស់ជាមានលក់ដែរហើយតើឯងយល់ហើយនៅប៉ុណ្ណឹងលោកនិយាយបានត្រឹមត្រូវណាស់របស់ទាំងនោះយើងអាចទទួលបានតែព្រះព្រះអង្គម្ចាស់ដែលទ្រង់នឹងប្រទានដល់អ្នកដែលចង់បានតែប៉ុណ្ណោះវាមិនអាចទិញបានទេទួតម្លៃប៉ុន្មានក៏ដោយតែយើងទទួលវាបានអស់ពីចិត្តព្រមដើរតាមផ្លូវរបស់ទ្រង់ឯងមានផតាងអីដែលអាចបញ្ជាក់ថារបស់អស្ចារ្យទាំងនោះពិតជាមានមែនដល់សេរីល្អរបស់ទ្រង់បោះចឹងមែនចាប់បង្ហាញឲ្យយើងឃើញមកវាមិនមែនជាអ្វីដែលលោកអាចកាន់នឹងដៃបានឡើយប៉ុន្តែវាគឺជារបស់ដែលប្រសាអត់ខចោះដែលកប់ជ្រៅក្នុងចម្រើដួងចិត្តហើយវាពិតជាមានតម្លៃខ្លាំងណាស់នៅពេលវេលាជួបការលំបាកនោះវានឹងស្ដែងឲ្យយើងឃើញនៅផុសតាំងដ៏មានតម្លៃបោះចឹងមែនខ្ញុំសូមសំណូមពរទៅលោកម្ចាស់មួយបានទេដើម្បីយើងអាចមើលឃើញនៅរបស់ដែលយើងមិនមាននោះសំណពោពីអីគឺសេចក្តីលំបាកនោះអីសេចក្តីលំបាកវេទនាសេចក្តីលំបាកជៀបគប់ខើឆាប់មកនេះភ្លាមអូតាឯងកំពុងគិតស្អីពិធីបន់កំពុងតែផ្អាកប៉ុណ្ណឹងហើយមិនគ្រប់គ្រាន់ទេទេអីឲ្យលឿនឡើងយើងចាប់បានកាត់ក្តីតែមិនគួរទៅធ្វើមុខបណ្ដាជនទាំងនេះទេឯងកំពុងនិយាយអីលោកម្ចាស់មិនឃើញពីប្រតិកម្មរបស់អ្នកភូមិចំពោះសម្ដីរបស់ពួកគេទេឬខ្ញុំថាបើយើងធ្វើទៅរនកម្មវាខ្លាំងអញ្ចឹងយើងអាចបង្ហាញអ្នកភូមិថាពួកវាពីរនាក់នឹងនិយាយកុហកគ្មានទេរបស់ជួសគួតទាំងនោះសេចក្តីស្ងប់សុខសេចក្តីស្រឡាញ់ភាពមិនអាត្មានិយមលលាក់ដែលគេបាននិយាយជាលទ្ធផលអ្នកភូមិយើងនឹងមិនខាតរបស់អ្វីនោះទេអូមែនហើយកំណត់ឯងល្អណាស់ខ្ញុំនឹងពន្យាពេលកាត់តូននេះរហូតទាល់តែមានផលតាមគ្រប់គ្រាន់ដាក់តនកម្មពួកវាឲ្យបន្តកម្មវិធីទៀតចោលលោកឯងចង់ធ្វើអីឆាប់លែងខ្ញុំភ្លាមពួកគេបានធ្វើអ្វីទ្រាំបានទាំងអស់មិនថាជាការវាយដំឬការចេដៀលហើយវាមានតបតអ្វីវិញអត់អត់ទេពួកវាថែមទាំងប្រឹងញញឹមមកយើងវិញទៀតតែมันអាចទេវាច្បាស់ជាអរិយប្រកាសហើយវាច្បាស់ជាអរិយប្រកាសហើយខ្ញុំថាបើយើងឆាប់សម្លាប់វាទៅកាន់តែល្អសម្រាប់អញ្ចឹងចុះយកអ្នកតូចចូលមកមែនហើយចុះទៅកើក្រំទៅតាមមិនទេណាធ្វើតបិតផងតាមមានមិនគ្រប់គ្រាន់ដោយអ្វីដែលចង់បានប៉ុន្តែពួកយើងនឹងព្យាយាមធ្វើតាមបាត់បញ្ជាយើងសម្រាប់ចិត្តកាតូឯងប្រហែលជីវិតថាម៉េចចាប់ដើមមានមកគេមិនអត់ទេនឹងអីយើងធ្វើមិនបានទេបានហើយអ្នកទាំងអស់គ្នាឡាតែវិធីបងយើងវិញគឺសមត្រងគឺសមត្រងកុំភ័យអីកុំភ័យបងប្រុសនេះជាអ្វីដែលអ្នកសុខសាយដំណឹងល្អយើងបានត្រៀមខ្លួនថ្ងៃនេះខ្ញុំនឹងយកជារបស់ខ្ញុំធ្វើជាបន្តថ្ងៃក្នុងនឹងដល់ការទៅចាញ់មកឆាប់ៗខ្ញុំសោចអីដែលសារខ្ញុំត្រូវទៅមុនលោកបងប្រុសនៅលាគ្នាដល់ការទៀតនៅទៅវិញបានយើងនឹងជួបគ្នាវិញឆាប់ៗនេះយើងនឹងជួបគ្នាវិញបងប្រុសជុំសោកស្ដាយទៅថ្ងៃស្អែកជីវិតរបស់ឯងហើយយកវាចេញទៅវាស្មោះត្រង់ទីមកមកពីស្មោះត្រង់អពុយប្រុសពីស្មោះត្រង់អើយសូមត្រួតពីទីកំឡាំងនឹងជួយសង្គ្រោះខ្ញុំផងអូមេតាជួយផងសូមបងមិនសំសោះពិធីបន់គេកំពុងបន្តហើយយើងបើជាមកយាមអា6នេះវិញ
ឯនិយាយនេះដូចដឹងចិត្តខ្ញុំហ្មងខ្ញុំមានកំណត់មួយឯងទៅចូលរួមពិធីបុណ្យនឹងគេទៅខ្ញុំនៅយាមវាមិនចាំបាច់យាមដល់តែ2នាក់ទេហើយពេលឯងមកវិញចាំដូរវេនគ្នាម្ដងហើយដូចជាមិនដឹងទេមើលមានអ្នកណាទៅដឹងទេអស់ឯងកុំនិយាយទៅបានហើយអញ្ចឹងក៏បានតតតតតតិចជួបគ្នាវិញយាមនៅទីក្រុងនោះហើយខ្ញុំចង់ប្រាប់ថាខ្ញុំមិនទៅវិញទេខ្ញុំក៏អត់ទៅវិញដែរខ្ញុំមិនមែនមកចាប់លោកនោះទេខ្ញុំមកទីនេះដើម្បីធ្វើដំណើរជាមួយលោកនៅពេលខ្ញុំឮដៃគូរួមដំណើររបស់លោកភាពស្មោះត្រង់នឹងហើយនៅពេលដែលខ្ញុំបានឮពីលោកភាពស្មោះត្រង់និយាយធ្វើឲ្យខ្ញុំយល់មិនមែនមានតែខ្ញុំម្នាក់ឯងក្នុងពិធីបុណ្យវេននីតិនេះទេដែលគិតចឹងនោះមានអ្នកផ្សេងទៀតតើប្រហែលចឹងហើយបានយើងត្រូវឆ្លងកាត់ផ្លូវនេះមុនដល់ទីក្រុងដើម្បីជួយមនុស្សជាច្រើនដែលមានកំណត់ដូចជាលោកលោកឃើញទេខ្ញុំលះបង់គ្រប់យ៉ាងខ្ញុំមិនអាចត្រឡប់ក្រោយបានទេអញ្ចឹងលោកគួរតែទៅជាមួយខ្ញុំតែខ្ញុំមិនទាន់បានស្គាល់ឈ្មោះរបស់លោកនោះទេណាខ្ញុំឈ្មោះក្តីសង្ឃឹមសេចក្តីសង្ឃឹមអញ្ចឹងចាប់ពីយប់នេះឈ្មោះរបស់លោកគឺសេចក្តីសង្ឃឹមដ៏ក្លាហានថ្ងៃស្អែកយើងនឹងបន្តដំណើរទៅរកព្រះអម្ចាស់អោបអូនប្រុសភាពស្មោះត្រង់អើយអូននឹងមិនស្លាប់ទៅទេនោះទេឡាននេះរៀងរដែតដប់បន្តិចហើយតែមើលនោះហើយរវៃបានជាយើងត្រូវមកដើរលើផ្លូវនេះវិញចុះប្រសិនផ្លូវផ្លូវនោះនាំយើងងាកចេញពីផ្លូវព្រះម្ចាស់មិននឹងទៅរួចផ្លូវស្រុកគ្នានឹងមើលឆ្វេងស្ដាំមើលដាក់កតុយភ្នែកទៅដូចជាគ្មានអ្វីទេខ្ញុំច្បាស់ណាស់បើយើងដើរកាត់ទីនោះហើយឡើងលើជញ្ជាំងនោះអញ្ចឹងយើងអាចឆ្លងផុតវាលនោះបានហើយមកតាមខ្ញុំមកខ្ញុំមើលផ្លូវសង្តែមិនឃើញហើយយើងត្រូវបកក្រោយទៅផ្លូវចាស់វិញខ្ញុំមិននឹកស្មានថាអូទេខ្ញុំមិនដឹងទេសេចក្តីសង្ឃឹមតែមើលទៅយើងគួរតែទៅក្រៅវិញហើយតែយើងក៏មិនច្បាស់ថាគួរទៅវិញតាមផ្លូវណាទេឥឡូវនេះបើណោះយើងជ្រងនៅទីនោះមកផ្លែសិនទៅសម្រាប់ចាំទីនេះសិនក៏បានលៀងគួរតែរាំងបន្តិចទៀតនេះហើយThank you.
ជួយតើយើងនៅទីនេះប្រហែលថ្ងៃហើយ6ថ្ងៃហើយទាំងអត់អាហារទាំងអត់ទឹកនេះជាកំហុសរបស់ខ្ញុំទាំងអស់យើងបានពិភាក្សារឿងនេះជាមួយគ្នាច្រើនដងហើយតើតើវាជាកំណត់របស់ខ្ញុំហើយខ្ញុំក៏យល់ព្រមជាមួយលោកដែរអញ្ចឹងលោកជប់គិតវិវាទៀតទៅតើឯងធ្លាប់ប្រាជ្ញជីវិតយើងប្រកាសជាចប់ហើយខ្ញុំនឹងលោកចាប់អីលោកមិនឃើញឆ្អឹងនៅទីនោះទេអីខ្ញុំមិនចង់មើលវាទេយើងនឹងស្លាប់សង្ឃឹមថាអាយៈនោះវាមិនចង់មកវិញម្ដងទៀតចោះអូទេកុំស្រមៃខ្ញុំគិតថាខ្ញុំនឹងមិនអាចទ្រាំទ្រការលំបាកនេះទៀតបានទេពួកឯងនៅរស់នៅឡើយទេយើងឲ្យរបរដែលចាំបាច់ទៅឯងទាំងអស់ឲ្យធ្វើការងារនេះទាំងកំបិតទាំងតែពួកទាំងកំបងឲ្យឯងត្រូវការអ្វីថែមទៀតហើយអួយឯងមិនសម្លាប់ខ្លួនឯងហើយលើឯងព្រោះយើងមិនសប្បាយចិត្តអើយមានរឿងអីកើតឡើងតើវាស្លាប់ហើយមែនទេវានឹងកើតឡើងម្ដងទៀតទេព្រះអើយខ្ញុំគួរតែស្ដាប់អ្វីដែលម្ដាយខ្ញុំប្រាប់ខ្ញុំមិនឲ្យរៀបការជាមួយនឹងលោកប៉ុន្តែខ្ញុំបាយជាចេះទេកាលនោះខ្ញុំក៏តែរើសប្តីតែឆ្លាតពូកែវាងវៃទេតែខ្ញុំបាយជាសម្លឹងទៅមើលរូបរាងស្អាតទៅវិញតែឥឡូវមើលចុះប៉ិតជាគ្មានបានការមែនរអ៊ូដូចជាយាយចាស់អញ្ចឹងគ្រាន់តែធ្វើការបន្តិចសោះហើយដល់វៃបានជាខ្ញុំអើយក៏យកស្រីនោះមិនសម្លាប់យើងឲ្យឆាប់ចប់តែម្ដងទៅព្រោះតែវាមិនអាចធ្វើបានហេតុអីតើលោកមិនឃើញដៃរបស់វាទេឬវាអាចសម្លាប់យើងបានគ្រាន់តែវាប្រាំរាមដៃតាមពិតទៅវាធ្វើបានតែគ្រាន់តែមិនអាចហេតុអីខ្ញុំគិតមិនឃើញតាំងពីដំបូងខ្ញុំមិនយល់ទេថាលោកចង់មានន័យថាម៉េចមើលណោះមើលទៅពីដាននោះតើលោកឃើញគេសរសេរថាម៉េចឆ្អឹងលូលីលូលីឆ្អឹងលូលីដល់ធំមួយមិនមែនទេមួយនៅកណ្ដាលនោះពាក្យបាវចនាវាជាឈ្មោះនៃតំបន់នេះសំដៅលើវិមាននេះហៀបភៀមអស់សង្ឃឹមវិមាននៃភៀមអស់សង្ឃឹមអញ្ចឹងបានពួកវាចង់ឲ្យយើងសម្លាប់ខ្លួនឯងអញ្ចឹងហើយបានជាយើងមិនអាចចេញពីទីនេះឈប់ខ្ញុំដូចជានៅតែមិនលោកមិនលើចែកនិយាយទេឬយើងឲ្យគ្រប់យ៉ាងទៅឯងដើម្បីធ្វើការងារនេះឯងមិនលើទេវាសម្លាប់យើងមិនបានទេវាធ្វើឲ្យស្ថានភាពកាន់តែលំបាកទៅលំបាកទៅដើម្បីឲ្យយើងទ្រាំមិនបានសម្លាប់ខ្លួនឯងប៉ុន្តែកន្លងមកវាតែងតែមានផ្លូវចេញសម្រាប់លោកត្រូវអត់អញ្ចឹងលើកនេះត្រូវតែមានផ្លូវចេញដូចគ្នាត្រូវតែមានដំណោះស្រាយមានសង្ឃឹមមានសង្ឃឹមគ្មានសង្ឃឹមគ្មានសង្ឃឹមគ្មានសង្ឃឹមទេនោះគឺខ្ញុំតាគឺជាខ្ញុំដែលនៅក្នុងទ្រុងឥឡូវគឺជាខ្ញុំដែលនៅកន្លែងងឹតហើយអញ្ចឹងតាមានអ្វីផ្ទុយពីភាពអស់សង្ឃឹមខ្ញុំមិនដឹងដែរក្តីសង្ឃឹមអីគេនឹងវាជាផ្លូវចេញក្តីសង្ឃឹមក្តីសង្ឃឹម
ตอนนุ๊กขี้สมเด็จโอ้ยลูกปะชีมันมันกามินเธอคิดเอาแต่แจ๊แต่แจ๊ก้มเอากอดมัวมาไอ้ซอตามเพลินนี่ขี้มูดสนับแต่ไว้แต่ไอ้ขี้ปราบไปแต่ก็เป็นเชี่ยวมันไอ้ลูกกาชุดในโลกปัดแต่ขี้ไปจีจีเจ้เต้แกลูกขี้พูดแต่ไปแต่ขี้น้ำกายไว้เต้แต่ขี้ไปจีสำลังมือรูปสะอาดตัวไว้ลูกเอ้ยแต่อันเลยมือช่องปัดมีมันกามิลูกสาวสมัยเมื่อมันนั่งทานแย่นู้นนั่งเมียนปัญหาจมูกบุบปนได้โบไว้ในกับมังฟันนาเต้แย่นู้นจะบ้าจีอ้อสังคมจีมันข้านไม่ได้ไอ้การหลังขยมก็มันดังได้พลอดาบัตนาอ้อเฮ้ยกมบารอมลูกนั่งเมียนเนี่ยช่วยปรับพลอสมสวากุมบกการพนมดอสายมโนรมระบอบเรอมจ้ะดอกอกอลอกคุณจ้ะเนี่ยกงเวียจัดละอขยมชมูทาคริสเตียนหอยเนี่ยชมูก็ได้สังคมมนุษย์จิตรานสกอลนังตรลันเนี่ยตายึงตาปุยยึงสกอลลูกดิโปรฮาลติดังหอยลูกนังสบายจัดในเปย์บานลือทาลูกนังจัดดอกอะไรแต่ลูกกำปองตามโรคหนูหอยชื่ออะไรแต่ลูกบ้านชมภาษาจิตรานตุ่มรอมตะดอลนี่จีดมนังดอลอครั้งนะตาพลอยตัวมกตีดเวียนน้ำเมียนกรุธนาคางหรืออ้อนลูกนั่งมันดาเลิบเลินิมเนี่ยไอ้ลอยเปรอ้อมาจ้าตายแต่กงเนาจีมวยน้องปราบลาลูกโดยเนี่ยกงเวียลจีมทัวดะจีมเกียนจังตรงตายแต่ยิงตือตรูตรายพลอยมุนลูกจีนิดขยมนางอ้อยพันธิดาลูกดับใบช่วยลูกทัวดำนาตัวมกตีดปรยัดจุ่มปูเนี่ยมอดปามហើយកំដីអសោះលើទឹកដីវេតមុនតដំណើរទៅរកពលឺនៅទីក្រុងពលឺដែលនៅចំពីមុខលោកពួកយើងនឹងធ្វើតាមលោកអ្នកកងវាចិត្តល្អប៉ុន្តែខ្ញុំអាចសួរបានទេថាផ្លូវនេះឬដែរត្រូវទៅគាត់ទៅណាបាត់ហើយគាត់និយាយពីផែនទីក៏មានឲ្យមកលោកអត់ខ្ញុំក៏កំពុងតែចង់សួរលោកអញ្ចឹងដែរឥឡូវយើងពិតជាត្រូវការវាខ្លាំងណាស់ខ្ញុំមិនដឹងគួរតែផ្លូវមួយណានោះទេអាយ៉ាមានអ្នកមកដល់ទៀតហើយខ្ញុំនិយាយត្រង់ចោះកំរនឹងមានណាស់អ្នកដែលបានតាមមកដល់ទីកន្លែងនេះខ្ញុំពិតជាត្រេកអរខ្លាំងមែនទែនដែលបានមកជួបពួកលោកខ្ញុំគ្រីស្ទៀនហើយនេះជាមិត្តល្អរបស់ខ្ញុំក្តីសង្ឃឹមឈ្មោះពីរោះមែនឈ្មោះនេះច្បាស់ជាបង្ហាញពីបុគ្គលិកលក្ខណៈល្អរបស់ពួកលោកហើយពួកលោកកំពុងតែធ្វើដំណើរទៅទីក្រុងអស់កលមែនទេពិតមែនហើយអញ្ចឹងយើងដើរទៅទាំងអស់គ្នាប៉ុន្តែពលឺទីក្រុងហាក់ដូចជាមកពីខាងនោះទេតើអូហូវាប្រហែលអញ្ចឹងមែនតែមកតាំងខ្ញុំវិញខ្ញុំដឹងច្បាស់ថាគួរទៅតាមផ្លូវណា
ខ្ញុំពូកែមើលមនុស្សណាស់លោកដឹងអត់អញ្ចឹងខ្ញុំនឹងយកប្រូនធ្វើដំណើរតាជាមួយមនុស្សកុលណាដែលមានបំណងប្រាថ្នាដូចខ្ញុំប៉ុណ្ណោះពួកយើងព្យាយាមរក្សាភាពស្មោះត្រង់ទោះបីវាមិនងាយស្រួលសម្រាប់ពួកយើងប៉ុន្មានទេគ្រីស្ទៀនវិញគាត់បានធ្វើល្អជាងខ្ញុំទាំងគុណធម៌និងភាពក្លាហានតាំងពីគាត់ចាប់ផ្ដើមធ្វើដំណើរដំបូងម្ល៉េះខ្ញុំពិតជាស្ងើចសរសើរគាត់ខ្លាំងណាស់គ្រាន់តែស្ដាប់ក៏ខ្ញុំមានអារម្មណ៍ស្ងើចសរសើរដែរមិនចឹងទេដឹងខ្ញុំមិនមែនជាគំរូនៃគុណធម៌ឯងនោះទេទៅទៅលោកដាក់ខ្លួនពេកហើយប្រាប់ខ្ញុំពីដំណើរផ្សងព្រេងដល់ក្លាហានរបស់លោកតិចមកខ្ញុំពិតជាចង់ដឹងណាស់ខ្ញុំនឹងដឹងគុណលោកជារៀងរហូតអខ្ញុំមិនដឹងផ្ដើមពីណាទេវាពិតជាច្រើនពេកអើបច្ចិត្តដាក់ខ្លួនមែនក៏រួចផុតពីសក្តីស្លាប់ពីពួកជ្រំរបៀបបាក់ទឹកចិត្តពួកជ្រំដែលគួរឲ្យស្អប់និងច្រឡងភ្នំនៃភាពអាម៉ាស់ដែលមនុស្សភាគច្រើនប្រជាជាតិហើយពួកយើងគេចចេញពីវិមាននៃភាពអសង្ឃឹមដែលមានមនុស្សតិចតួចណាស់ដែលអាចគេចផុតបើតាមឆ្អឹងដែលរីប៉ាយនៅទីនោះអះខ្ញុំគួរតែក្រាបបាត់ជើងរបស់លោកអូហើយខ្ញុំប្រយុទ្ធឈ្នះមេអារ្យអាបូលៀនមែនឬលោកពិតជាអស់ចាមែនពួកឯងនេះពិតជាភ្លើខ្លាំងណាស់អើយញ៉ាប់អើមែនទេឯងគិតថាយើងព្រមចោះចាញ់ងាយងាយយ៉ាងនេះឬយើងចាញ់ពីទីនេះភ្លាមមើលខ្សែពួរទាំងនេះវាកាត់ឡើងដោយសារអំណួតរបស់ឯងហើយបើគិតមើលទៅអំណួតរបស់ឯងនឹងរារាំងឯងមិនឲ្យទៅដល់គោលដៅនោះទេលែងយើងភ្លាមមនុស្សគួរអាណិតដោយឯងកុំសង្ឃឹមថាបានទៅជួបប្រពន្ធវិញឬខ្ញុំក៏ហៅនឹងថាស្ត្រីមេម៉ាតើអាមាត់ផ្អែបកាខាងបញ្ជូថាម៉េចវាគឺជាអាមាត់ផ្អែបកាខាងបញ្ជូហើយយើងបានធ្លាក់ក្នុងអតៈវាហើយមិនដឹងពេលណាបាទខ្ញុំឈប់ល្ងងទេកុំតន់អាលអស់សង្ឃឹមអីគ្រីស្ទៀនតែឥឡូវនេះខ្ញុំមិនឈប់ព្រាមសុំអង្វរកុំតន់អស់សង្ឃឹមអីពួកយើងត្រូវតែគិតម្ដងទៀតពីអ្វីដែលអ្នកកង្វៀលបាននិយាយប្រយ័ត្នអ្នកសំដីផ្អែមមនុស្សលោកមិនអាចដើរម្នាក់ឯងឡើយបើណាលោកមិនបានដើរលើផ្លូវម្នាក់ឯងទេអូយឈឺខ្លាំងណាស់ពេលខ្លះសេចក្តីសង្គ្រោះបានមកពីស្នាមរបួសនេះឯងលោកមានបានជួបអ្នកកងវៀលនៅភ្នំដ៏សែនមនោរម្យទេបាទយើងជួបហើយហើយគាត់មិនឲ្យផែនទេទៅលោកទេឬគាត់គ្រាន់តែប្រាប់ហើយរំលឹកយើងតែប៉ុណ្ណោះប៉ុន្តែគាត់មិនឲ្យផែនទីនោះទេសេចក្តីណែនាំរបស់ព្រះអម្ចាស់គឺជាផែនទីនោះឯងគ្រីស្ទៀនតើវាមិនជាមិនបានបង្ហាញផ្លូវមួយដែលលោកគួរទៅឬមិនទៅទេឬមានបង្ហាញតាឥឡូវខ្ញុំនឹងឃើញហើយត្រូវប្រុងប្រយ័ត្នឲ្យដល់ទីបញ្ចប់ព្រោះលោកចិត្តទៅដល់កោដៅមែនតែនហើយតើធ្វើយ៉ាងម៉េចថាយើងទៅដល់ទីនោះនៅពេលលោកឈរនៅលើគែមនៃស្រមោចចុងក្រោយកន្លែងដែលវិញ្ញាណអាក្រក់នឹងគ្មានអធិពលអំណាចលើលោកទៀតទេក៏ជាកន្លែងដែលជីវិតចាស់នឹងចាក់ចែងទៅហើយជីវិតថ្មីនឹងចាប់ផ្ដើមកុំភ័យខ្លាចក្នុងការឆ្លងកាត់អីព្រោះទីក្រុងដ៏អស្ចារ្យនៅនឹងមុខអ្នកហើយលោកនឹងមានអារម្មណ៍ថាជំហានរបស់លោកនឹងកាន់តែធ្ងន់ទៅឬស្រាលទៅអាស្រ័យលើការទុកចិត្តរបស់លោកទៅលើអំណាចនៃព្រះអម្ចាស់តើលោកប្រុងទៅណាហ្នឹងតើលោកមិនឃើញទីក្រុងនោះទេឬចង់ទៅសោះគ្មានផ្លូវវៀងឬក៏ផ្លូវពីលើដែរយើងត្រូវតែដើរកាត់វាអីគេយល់ខ្ញុំមានតែថាម៉េចវាមិនអាចទៅរួចលោកមិនឃើញទេអីនេះជាអ្វីនេះគឺជាស្រមោចចុងក្រោយកន្លែងដែលវិញ្ញាណអាក្រក់នឹងគ្មានអធិពលអំណាចទៀតទេការស្លាប់
កាស្លាប់កន្លែងដែលជីវិតចាស់នឹងចាក់ចាញ់រៀងរហូតទៅហើយជីវិតថ្មីនឹងចាប់ផ្ដើមយើងអាចបន្តដំណើរទៅទៀតបានប៉ុន្តែយើងមិនអាចត្រឡប់ក្រោយបានទេខ្ញុំនឹងទៅក្តីសង្ឃឹមខ្ញុំនឹងទៅបន្តទៀតគ្រីស្ទៀនហើយចុះខ្ញុំខ្ញុំមិនទៅឡើយលោកត្រូវតែឆ្លងលោកមកឆ្ងាយប៉ុណ្ណេះហើយព្រោះតែទុកដានឲ្យផ្លូវអ្នកសេកដាទុកដានឲ្យប្រពន្ធនិងគ្រូសាស្ត្រខ្ញុំដើម្បីជួយពួកគេតែលោកមិនអាចធ្វើអញ្ចឹងបានទេព្រោះផ្លូវទាំងអស់ត្រូវបានគេរៀបចំសម្រាប់ពួកគេម្នាក់ម្នាក់រួចរាល់ហើយដោយតែគេបានរៀបចំសម្រាប់លោកអញ្ចឹងផ្លូវរបស់លោកត្រូវមកតាមខ្ញុំហើយជឿជាក់លើខ្ញុំហើយវាគ្មានបានការទេដែលរំលឹកពីមនុស្សម្នានៅក្នុងទីក្រុងចាស់របស់លោកអ្នកផ្សេងគេនឹងមកតាមដែររួមទាំងប្រពន្ធនិងកូនខ្ញុំផងគ្រីស្ទៀនចំនួននេះមានតែពួកគេប៉ុណ្ណោះទៅបានឆ្លើយបានបើសិនពួកគេប្រមកដល់លោកនឹងនាំពួកគេមកត្រឹមត្រង់នេះតែប៉ុណ្ណោះឬឬក៏នាំទៅជីវិតថ្មីជីវិតដ៏អស់កលដែលវិញ្ញាណអាក្រក់មានអធិពលមកលើទេខ្ញុំនឹងទៅខ្ញុំត្រូវតែឆ្លងទៅទៅសង្ឃឹមនៅតាមផ្លូវដែលធ្វើដំណើរមកនេះលោកប្រាប់ខ្ញុំថាព្រះអង្គម្ចាស់នឹងមិនធ្វើឲ្យលោកខកបំណងទេអ្វីដែលទ្រង់សន្យាសុទ្ធតែជាការពិតអញ្ចឹងខ្ញុំច្បាស់ណាស់ទ្រង់ក៏មិនធ្វើឲ្យខ្ញុំខកបំណងដែរលាហើយបងប្រុសក្តីសង្ឃឹមគាត់ទៅបាត់ហើយទៅទីក្រុងជីវិតអកលទៅកន្លែងដែលត្រង់បានសន្យាទៅកន្លែងដែលអ្នកទាំងពីរបានស្វែងរកអស់ពីកម្លាំងកាយចិត្តគិតយ៉ាងម៉េចខ្ញុំដូចជាភ័យដល់ហើយវាជារឿងធម្មតាទេលោកបានជឿលើព្រះអង្គម្ចាស់ពេញមួយជីវិតរបស់លោកហើយខ្ញុំមិត្តខ្ញុំខ្ញុំគួរតែជឿទុកចិត្តលើទ្រង់អស់ពីឯនឹងជួបយើងម្ដងទៀតគ្រីស្ទៀននៅពេលរលកវាយបងបងមកលើឯងនៅពេលសេចក្តីស្លាប់មកក្របដណ្ដប់លើព្រលឹងឯងចាំថាយើងនឹងនៅទីនោះតើលោកនឹងមានអារម្មណ៍ថាជំហាររបស់លោកនឹងកាន់តែធ្ងន់ទៅឬស្រាលទៅអាស្រ័យលើការទុកចិត្តរបស់លោកទៅលើអំណាចនៃព្រះអង្គម្ចាស់ជួយបងជាអ្នកកងវិទ្យត្រូវហើយខ្ញុំគឺជាអ្នកកងវិទ្យជាមដល់ល្អខ្ញុំឃើញឈាមខ្ញុំកំពុងហូរឈាមវាមិនមែនជាឈាមរបស់លោកទេគ្រីស្ទៀនគឺរបស់ខ្ញុំហើយលោកមិនចាំបាច់បារម្ភពីរបួសនេះតទៅទៀតទេលោកបានមកដល់កន្លែងដែលជីវិតចាស់ត្រូវបានចាក់ចេញពីលោកជារៀងរហូតហើយជីវិតថ្មីកំពុងតែត្រូវបានចាប់ផ្ដើមសូមស្វាគមន៍គ្រីស្ទៀនស្វាគមន៍មកកាន់ទីក្រុងនៃជីវិតអកល
ីសង្ឃឹមស្មោះត្រង់បងអូនសម្លាញ់របស់ខ្ញុំអូបើសិនជាគ្រួសាររបស់ខ្ញុំបានឃើញដូចនេះច្បាស់ជាពួកគេចង់មកដែរហើយពួកគេច្បាស់ជាចង់មកមិនខានចន់បញ្ញាបាននិពន្ធស្នាដៃរឿងដំណើរទៅកាន់ទីក្រុងអង្គរនៅក្នុងឆ្នាំ1600ពេលដែលលោកត្រូវបានគេឃុំឃាំងក្នុងប្រាសាទស្ដេចជំនឿស្នាដៃរឿងនេះត្រូវបានគេចាត់ទុកថាជាសៀវភៅដែលមានអត្ថប្រយោជន៍ផុតទី2នៅលើពិភពលោកបន្ទាប់ពីព្រះគម្ពីរបរិសុទ្ធដំណើរទៅកាន់ទីក្រុងអង្គរត្រូវបានបកប្រែជា200ភាសានិងត្រូវបានព្រមចេញមិនតែដាច់សាច់រឿងនេះត្រូវបានលើកទឹកចិត្តដល់អ្នកដើរតាមព្រះយេស៊ូវរាប់លានអ្នកនៅលើពិភពលោកឲ្យនៅតែបន្តដើរនៅលើផ្លូវត្រង់មនុស្សដែលជាផ្លូវទៅកាន់ព្រះអម្ចាស់និងទីក្រុងអង្គររបស់ទ្រង់បងដឹងថាអូននឹងខូចចិត្តបងក៏មានអារម្មណ៍អញ្ចឹងដែរប៉ុន្តែបងនៅតែជំនះធ្វើដំណើរលើផ្លូវមួយនេះព្រោះបងជឿដោយអសង្ស័យថាសៀវភៅនេះគឺជាសក្តីពិតបងបានដកស្រង់យកក្តីសន្យាដែរមានចែងក្នុងសៀវភៅនេះហើយតែងយកវាមកអោបជាប់នៅលើដើមទ្រូងជានិច្ចសក្តីដែលភ្នែកមិនដែលឃើញត្រជាកមិនដែលឮពីងាត់មិនដែលអ្នកគិតទំញអត់រែពីសេចក្តីដែលអោវេកောင်းញ៉ាយារីហូបើទោះមកសេពុំបានសារលុយមិនយ៉ាណៃមកគ្រីស្ទៀនមកតែឈិនីរីតារូតារូយីថាថាតារូពីអត់ឈិនីតារូពីអត់ឈិនីចាំភីបន្ត
Yeah.